សូមនមស្ការចំពោះព្រះជនស្រីដ៏បរិសុទ្ធដែលផ្ដល់នូវសេចក្តីបរិសុទ្ធដល់ជនមិនបរិសុទ្ធទាំងឡាយផងចំពោះព្រះធម៌ផងចំពោះព្រះសង្ឃផងដោយសិរសាគឺត្បូងអស់កាលមិនដាច់លំដាប់បន្ទាប់អំពីកិច្ចបន្ទនមស្ការនៅព្រះរតនត្រ័យដោយបទសង្ខេបខ្លីមកខ្ញុំករណាអាត្មាភាពសំប្រគេនពរនិងចម្រើនពរចំពោះពុទ្ធេរានុថេរៈគ្រប់រូបទាំងឡាយនិងញោមញាតពុទ្ធបរិស័ទមានឯកឧត្តមអ្នកឧកញ៉ាលោកជំទាវលោកស្រីនឹងញោមញាតឧបាសកឧបាសិកាទាយកទាយិកាពុទ្ធមេមិកជនទាំងឡាយក្នុងថ្ងៃនេះនៅវត្តស៊ីសវត្តថេរតនារាមហៅវត្តលួងមានញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នារួមដោយព្រះសង្ឃដែលគង់ស្នាក់នៅជាអចិន្ត្រៃយ៍នៅវត្តស៊ីសវត្តថេរតនារាមហវត្តលួងនិងញោមញាតពុទ្ធបរិស័ទទាំងអស់បានស្រុះស្រួលមូលមតិគ្នាទៅប្រារព្ធជាកម្មវិធីបុណ្យកម្មវិធីបុណ្យនេះមានបុណ្យឆ្លងក្លងទ្វារផ្លូវថ្នល់មណ្ឌលពោធិព្រឹក្សរទេសាល័យនិងបំពុះកលបតរបៀបវរកម្មវិធីបុណ្យនឹងមានច្រើនយ៉ាងដូចជាបានរៀបរពកេននឹងជូនមកក្នុងឱកាសនេះកម្មវិធីបុណ្យនឹងត្រូវបញ្ចប់កម្មវិធីបុណ្យនៅថ្ងៃនេះវេលាព្រឹកនឹងឯងក្នុងឱកាសថ្ងៃនេះខ្ញុំករណាអាត្មាភាពបានទទួលភារកិច្ចជាធម្មកថាចារ្យដើម្បីនឹងសម្ដែងព្រះសុធម្មវិសេសទេសនាក្នុងកម្មវិធីបុណ្យឆ្លងសមតិផលនានានៅក្នុងវត្តសីសវត្ថិរតនារាមហវត្តលួងក្នុងឱកាសថ្ងៃនេះតាមពិតទៅកម្មវិធីបុណ្យដែលខ្ញុំកណាអាត្មាភាពសម្ដែងធ្វើទេសនាហ្នឹងពីថ្ងៃម្សិលមិញដល់ថ្ងៃទី10បរិវិជ្ជាឡំលោកគ្រូទៅនិមន្តនោះជាឡំខ្ញុំកណាអាត្មាភាពនឹងត្រូវទេសនានឹងនៅថ្ងៃទី11នឹងទេប៉ុន្តែថាទេវេលាថ្ងៃរងាយដល់លោកគ្រូណាលោកទសេដាក់ទៅទីថ្ងៃ10ពួកខ្វែងគ្នាខ្ញុំកណាអាត្មាភាពនឹងថ្ងៃ10នោះទទួលបន់គេនៅកម្មវិធី2កម្មវិធីបន់ទាំងព្រឹកទៅរងាយតែមកអត់បានបញ្ចាំងក៏សម្រួលគ្នាសំអយលោកគ្រូនឹងសម្រួលនេះតើថាសម្មាញ់នោះមាននិមន្តព្រះធម្មការលង្ការោសន្តជននោះថាត្រូវមកទេសនាព្រឹកនេះបញ្ចាំងផ្លាស់ប្ដូរគ្នាធ្វើម៉េចក៏អោខូចខកកម្មវិធីបន់នឹងក៏ប្ដូរប្ដេញគ្នាទៅខ្ញុំកណ្ដាអាត្មាភាពត្រូវមកទេសឆ្លងបន់ទៅវិញអញ្ចឹងណាចាំមុននឹងសម្ដែងធួននឹងសំបញ្ញលញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រប់រូបទាំងអស់អំពីពាក្យថាឆ្លងបន់នោះ
ประเจ็บประไปนี่ตำเนียมตำรามนักน้องปฏิกรรมปุชีอย่างนี้การนาสร้างสร้างสถาปนาไว้มวยจับสับกรุบหายตายแต่เพื่อปิธีบนฉลองบนฉลองนั่งบนฉลองนี้มันนี่จะเจ็บบนบนจับการสร้างสร้างน้องจับสับกรุบหายดึงเจ็บประไปนี่ตำเนียมตำรามอย่างนั้นปัญญมีพุทธบริษัทพอจะจราบมันเต้นย่ออันปีปีอัตนีทัชลองนังเตแต่ยังชวนกลับเชียเมียนออกกาขนองกรรมวิธีบนฉลองนี่ก็สมถือกาเป็นย่อปีปีทัชลองเนาะดำไปอัญญมีพุทธบริษัทย่อดังเชปะนอกขนองกรรมวิธีนาวนามุ้ยได้ครูนเต้าทเวให้เต้าแต่ดังอันนั้นปะยังโยลต่อตามพระพุทธศาสนาเพราะพระพุทธศาสนาในพระสมาสัมพุทธตรงบานสำแดงทั่วไปเจียปรับดับบริสัทธ์หนึ่งฉบับเลยนะถ้าสำหรับบริสัทธ์พระพุทธศาสนาการนาประรุกกรรมวิธีปนเอาไว้มวยเพื่อเอาไว้มวยเต้าศึกษาปีกรรมวิธีเด็กลุนเต้าเทวนาอัจฉริยสันบากรันแต่เคยเกทเวกรันแต่ลือเกท่ากรันแต่ทรัพย์เทวต่อคะแนนได้กรรมมันย้อนมันดังอัตในเคลมสาปีกรรมวิธีเด็กลุนเทวนั้นอัดละอ่อเตในขนมปุถุศาสนาสมสันแดงจิมเรียบจุนโดยโยงเย็ดพุทธบาลสัตว์ต่างหลายเฉียบโดยนักน้องทั่ววินัยพระพุทธศาสนาได้พระองค์ตรงสมได้เมาเมียนนักน้องกุมปีประไตรไปดอกนะเธอนักน้องประไตรไปดอกนิกิทัพเปรียปรายัติทั่วปรายัติทั่วนิสมาหนึ่งปีได้วหายเยิ้งในยมปราศไงถ้าทฤษฎีปรายัติหนึ่งทฤษฎีได้แค่ไหนเขาแต่เปียเขาแต่ช่วยเป็นเคลมซานแต่มวยแต่เราเรียนปริยัติโทสมยงเงียสงันแต่อาตมาติมันเจงแต่เราจะติอัดเจงในหลับสมยงสงันเมื่อได้สดำน้องวินัยพุทธศาสนาลูกเนี่ยสันได้โทษบยมเปียพุทธบาลสันมันสดับเตเราอับบัดเราเอาชอบสันได้เราสันได้ยุ่งเยอะสักเราอับบัดอะไรก็รู้เนี่ยในปราบอัจฉริยะอย่างที่เจ้าปัญญาดั้งจ้ะแต่การนาสันได้ได้บริษัทอัดสับแต่เจ๊เนี่ยวันไว้เอาไว้ตอนยื่นคำสันได้เนี่ยเราอับบัดคุณยื่นเนี่ยสันได้พอกี้อัดสับกี่มันกรกนี่ขนมไปไหนไงนะทะเลตะดางไปวินัยจะเรียกจุนอัจฉริยะจะนำมาบาดังจังยมเนี่ยเท้าสงีมสับเธอสั่นเมียนไก่กาไอจำจับเธอสมตะเจนี่ปีนั้นจะปีสับเธอมันก็ปุ่งนาสำแดงปีเรื่องไอเดออัจฉริยะนังไอเดอโลกสำแดงเธอยมใหญ่เนี่ยมอบไปอัจฉริยะนังไอดังทะลุสำแดงเธออันใหญ่เนี่ยเท้าอับอัดโลกบรรลุมันชอบเตะอันนั้นปราบดังจังแล้วเจนวินัยนักขังดาวมาจำเรียวดังโดยจะเตรียมเรียนตรึกใดเอาใจสั้นสมเถื่อบานบานคือเรียนปริยัติสมานังสัตถไงถ้าตรึกใดเรียนปริยัตินั้นจะจำให้ตรปฏิบัติปฏิบัติสมานังปัจจุบันถ้าอนุบวชเพียสาวต่อตามสมัยอย่างและบรรดาขนมพุทธศาสนาพระองค์ต้องไปยันเพื่อไว้เต้าเรียนปริยัติทฤษฎีอเจสันสมโยกเมาปะได้บัตรหรืออนุวัตโนบ่เจแต่เพื่อเต้าตามแต่คืนตามแต่ลือตามแต่ตนเลิกเมามันรวยกลัวเนี่ยสำหรับปู่เนี่ยบูได้อาตมาในแต่เพื่อเต้าตระบัดเตียดตราบัตตุกัดเห็น
ngày nay sầm đai thưa anh dây bị vì nay dây chậm chậm như là mát đó đầm bay ở đằng cột nhé chạy qua rộp ấy sầm ram nhôm nhét put tập bài sát thưa vậy đòi cần tài khơi cần tài lứ thập thập thưa ta máu mình bơ sa thì bỏ ăn sầm đai thật thưa vậy tới đòi dương mình chạy mình vô từ đây ở bàn sầm ram chụp chế lấy cà nghĩa đại dương trong ban thoại về nâng ăn bàn đi. Tại sầm ran nhôm nhiệt chưa có lắm miền ở bát ấy tề. Các bạn ấy đại trong ban về ăn bàn sầm ran tổ tam sẽ đầy bát ráp rồi nhớ. Đã khóc lâu, dương mình sờ lâu đã được trâu thừa nó. Rồi away để presama samput trong bảy nhát hơi nè. Ở thời gian cả pi bận pram rồi họ sợ bom môi chém mày. Bảy nhát thà vừa ấy trao riêng bà rây giá trí sợi ở chế sản xong mô ạ nô vất bà đi bàn năng. Đoàn mô bà chế bòn sắp thay nê, có căn tài trao, mình chế sạp ở lê bắt bòn ô hà dụ chí vết tế thừa rô bò sắp bò rò năng, chế tà miên chí vết. Tăng nâu lưu lô ní chế bà gật đầy, đôi chế bà ông bà nhát thật vừa với trao riêng trí sợi ở chế sản nô. Đó một bí bán pram rồi họ sẽ bỏ mùi chân nằm mây bí phục lộ nâu tại ạ nô vật tạm năng ấy. Nhưng nhiệt Phật tử bài sát, bà tê tu tớ tiếng sẽ có lộ. Bà tê nát cả đời. Kì bà rật thà bị bà kì bà kà sà la ôi bì chìa bà rật riêng cổ rục phùm tạm chân thân nạ. Tăng bí bà thâm mà phùm là hốt đó tớ sẽ có bì chìa lại mà hà bì chìa lại. Kế ôi bị chia bởi rất nâng miền bánh nhà chết đầng làm bí xa la đề riêng nâng. Với là hốt đó tấu xa mây khuôn bụi nì xét xa lăng chùm nê anh ấy bình chân nâng chùm nê anh ấy đi đó mà hà bị chia lại xa gọi chia lại cái chạp vô chùm nê anh ấy nì xét rụm ra đây bình chân nâng bệt. Tôi riêng chìm nền bê tớ. Bình chất đồng cụ, tôi riêng kháng cụ, tôi tạm chìm nền miền cụ này. Trâu tớ sạch xa. Cả là chọc hời. Sẽ là cái chênh sở nhà bắt bởi chiếc. Thao bởi chiếc đã dựng chạy nếp bàn riêng trem trâu hời. Chênh bì sở là. Bị chiếc nát đã chênh bì sở là. Bị chiếc nóng trem trâu kì kết cụ. Ô hời, chọc bắt lỡ hời. Đã dừng riêng chấp chùm niên nha, dừng trao cá máu. Thưa cái ca nghề, xong chấp bắp rớt ghê. Đâm bây nâng bờ cái ca nghề chùm niên, đã dừng trao thưa đối chế bớt. Cái lên chế bàn chùm ngư ở chế đàm nằm. Tôi xong chấp bắp rớt ghê, tôi đã xa nhà bắt. Đã dừng riêng, đi bình chế kê, thầy dừng bàn riêng chùm niên, nhưng chế sắp lâu bài. Nhà đòi bởi giang xã hạ rất ẩm rích bởi tí để thông bọn trên ta chiên cắt sọ bằng bàn tàu tử tù ca sinh xa ọp rung bì gần lên cắt sọ nó cho bà lương miền sinh nhà bạc bởi dịa tôi xong rớt cái gỡ ọt bà ỏi thôi thế chồng bởi dịa bà hầm cái đấy bút đi cao bà bút đi thật thưa ấy trao riêng bà ra giặt chùm niên nó thức đây ở chế sân. Bạn tự thưa tự bạn, bị phốp lộ sắp thay đôi nghe thật ngọt. Nâng bán lộ xâm đầy là thưa rồi bỏ sụp bụ sắp bỏ rõ. Mình chế sạp xôn, mình chế bắt bóng, mình chế ớt chí vết. Thế chí vết tăng nâu lơ lô chế bỏ cái đấy. Nâng thưa rồi bỏ sắp bỏ rõ. Phía xa mà xâm phốn. Chia bụ quân sắp bỏ rõ. Thua để bỏ ăn xâm đầy nhá. Chia thưa bịa sắp ta sắp bỏ rõ sắp thưa thật ngọt. Ất chế sạp xôn thế. Sở mây na có trâu tam bê tam sở mây cơ bê vi liê cơ rốc bờ vi chia xa. Chuyên lươn lụt lơ khlăng tớ thưa rô bà sắp bà rô có căn tay bà chia cho bà lơ thả tên trâu nè. Bà Phật tử sát sá ná hai nâng nệ bị chia xa thư sở đây mẹ kia sở rộp nè. Bà Phật Sá Sá Ná, Bà Phật Sá Má Giám Phốt Lô Sâm Đành Tâm Bi Hẹt Phật. Thơ Sâm Đành Bà Cá Phạm, Bà Sát Giết Bi Hẹt Phật.
អ្នកវិទ្យាសាស្ត្របច្ចុប្បន្ននៅគ្នាគេស្រាវជ្រាវរកតាហេតុផលលើគ្នាម្ល៉េះបាននៃតពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធនឹងជាបៃតាអ្នកវិទ្យាសាស្ត្រសំដែងទ្រឹស្ដីអោយប្រាប់អ្នកវិទ្យាសាស្ត្រគេយកទ្រឹស្ដីទៅអនុវត្តទៅតាមនឹងបានយើងជាពុទ្ធបរិស័ទនេះមានសំណាងណាស់មានបុណ្យដ៏ប្រសើរណាស់បានកើតមកជាមនុស្សបានជ្រោកក្រោមម្លប់ពុទ្ធសាសនាជាម្លប់របស់ព្រះយើងគ្រប់គ្នានឹងគឺជាជីវិតដ៏ប្រសើរសម្រាប់យើងនឹងគ្រប់គ្នាទាំងអស់ព្រះពុទ្ធសាសនានេះបច្ចុប្បន្ននឹងអ្នកវិទ្យាសាស្ត្រខាងបច្ចេកទេសគេទទួលស្គាល់ជាសាសនាដ៏ត្រឹមត្រូវមានហេតុមានផលគេទទួលយកទៅអនុវត្តយកទៅបដិបត្តិហើយពូខាងបច្ចេកទេសគេបដិបត្តិពុទ្ធសាសនាហ្នឹងវាប្លែកពីយើងទៀតពូបច្ចេកទេសតែគេធ្វើអីគេរៀនទ្រឹស្ដីនៅនឹងឲ្យដឹងសិនដែលគេកាន់ពុទ្ធសាសនាគេអានគេសិក្សាពីទ្រឹស្ដីរបស់ពុទ្ធសាសនាសិនខ្លះគេរៀនសាសនាសកលសាសនាសកលគឺសាសនាទូទៅសាសនាព្រាហ្មណ៍ហិណ្ឌូក៏គេរៀនសាសនាគ្រីស្ទៀនមូសលីមក៏គេរៀនមូសលីមក៏គេរៀនពុទ្ធសាសនាក៏គេរៀនគេហៅសាសនាសកលគេរៀនក្រុមបើគេរៀនហើយគេពិចារណាមើលទ្រឹស្ដីរបស់សាសនាទាំងអស់ហ្នឹងតើទ្រឹស្ដីរបស់ព្រះក្នុងសាសនានឹងមានសារៈសំខាន់មានអ្វីដែលជាតេកតងដែលហេតុផលទេទីសិក្សាចាមិនដូចយើងទេបើខុសពីយើងខ្មែរអ្នកកាន់ពុទ្ធសាសនាសំយោគញាជ្រាបចឹងដូចនៅខាងអឺរ៉ុបប្រទេសបារាំងអាល្លឺម៉ង់អង់គ្លេសអីនេះគេរៀនសាសនាសកលហើយគេធៀបសាសនាទាំងអស់ហ្នឹងដល់គេធៀបទៅគេទទួលស្គាល់ពុទ្ធសាសនានេះថាជាសាសនាដែលមានហេតុផលស្របទៅតាមអ្នកវិទ្យាសាស្ត្រដែរហើយសាសនាដតីខុសពីពុទ្ធសាសនាភាសាបារាំងគេថា religious ដែលកាន់សាសនាដឹកនាំមនុស្សឲ្យតែជឿទេជំនឿវាអត់មានហេតុផលមិនបានថាអត់មានហេតុផលព្រោះសាសនាទាំងអស់ហ្នឹងប្រគល់ជោគវាសនារបស់មនុស្សឲ្យទៅទៅទេវតាព្រះនៅឋានសួគ៌ទេតុបតែងឲ្យឬគេថាព្រះទាំងអស់ហ្នឹងជាអ្នកតុបតែងជោគវាសនាឲ្យមនុស្សមនុស្សយើងដែលកើតមកគឺព្រះប្រទានពរឲ្យយើងហ្នឹងទៅជាអ្នកយ៉ាងណាមួយជាអ្នកទៀតពោះមានទ្រព្យមានសម្បត្តិជាមន្ត្រីរាជការអីសុខទុក្ខយ៉ាងណាគឺព្រះប្រទានឲ្យជោគវាសនាមនុស្សនៅលើកណ្ដាប់ដៃព្រះទាំងអស់ថាចេះអានេះមានតែទ្រឹស្ដីដារោហេតុផលអីរោវាមិនឃើញគឺតែសាសនាក្រឹមតែនាំមនុស្សឲ្យជឿមានជំនឿក្នុងចិត្តស្អីក៏សំអាងទៅលើព្រះទាំងអស់គេសិក្សាដល់គេសិក្សាពុទ្ធសាសនាឃើញទ្រឹស្ដីរបស់ពុទ្ធនិយាយពីហេតុពីផលដូច្នេះគេទទួលយកបានពុទ្ធសាសនាសាសនាដតីអត់មានហេតុផលទេអនុមតមនុស្សឲ្យជឿតែពុទ្ធសាសនាពុទ្ធលោកសំដែងពីហេតុផលហេតុផលបានន័យថាកម្មផលការងារពាក្យថាកម្មគឺការងារដែលយើងត្រូវធ្វើសប្តាហ៍ថ្ងៃនេះបល័យថាកម្ម
ប្រែជាខ្មែរថាអំពើកាងារដែលយើងធ្វើនឹងអានឹងគេហេតុផលកម្មផលនឹងនឹងពុទ្ធសាសនាតែអញ្ចឹងអ្នកខាងអឺរ៉ុបគេឃើញទ្រឹស្ដីនឹងគេថាព្រះពុទ្ធនេះជាមហាទស្សនវិទូជាអគ្គទស្សនវិទូជាអ្នកប្រាជ្ញនៅលើសកលលោកមានតែប្រពន្ធមួយដែលមានបញ្ញាខ្លាំងក្លាលើលើលើមនុស្សទាំងអស់នោះគេទទួលស្គាល់ប្រពន្ធថាជាទស្សនវិទូហើយទស្សនវិទូនេះជាបិតាជាពុំអ្នកវិទ្យាសាស្ត្រនេះសំញោមញាតជ្រាបជាគេច្បាស់លាស់ចឹងគេរៀនអធិស្ទិស្ដីចេះអស់យល់អស់បានគេមានជំនឿគេអនុវត្តគេបដិបត្តិរីឯពុទ្ធបរិស័ទខ្មែរយើងនេះកាន់ព្រះពុទ្ធសាសនាជ្រះថ្លានឹងពុទ្ធសាសនាក៏ពេញមែនបណ្ណិកាគោរពបដិបត្តិនៅតែក្នុងធ្លាប់ឃើញធ្លាប់ឮធ្លាប់ធ្វើតតក្នុងពីម៉ែអឺរ៉ុបតំណមកនោះដល់ធ្វើអញ្ចឹងមានបានសិក្សារៀនសូត្រទ្រឹស្ដីរបស់ព្រះពុទ្ធណាអត់វាការធ្លាប់ឮធ្លាប់ឃើញធ្លាប់ធ្វើនឹងនៅក្នុងការឡាមសូត្រព្រះពុទ្ធលោកហាមដាច់អាការៈ10យ៉ាងហ្នឹងអត់ឲ្យធ្វើទេព្រោះអត់ច្បាស់លាស់ប្រកបគ្មានហេតុគ្មានផលអីនឹងជាសេចក្តីពេទ្យសម្រាប់ពុទ្ធបរិស័ទខ្មែរយើងនោះបានជាសប្តាហ៍ថ្ងៃអាត្មាភាពទៅសំដែងធ្វើទេសនានៅបុណ្យកម្មវិធីបុណ្យនៃណាក៏ដោយឬក៏យោមញាតមកថ្វាយបង្គំនៅក្នុងវត្តក្តីតែងតែបញ្យល់យោមញាតពុទ្ធបរិស័ទអំពីព្រះពុទ្ធសាសនានឹងឲ្យយោមញាតនឹងយល់ដឹងស្គាល់ព្រះពុទ្ធសាសនាដែលខ្លួនគោរពខ្លួនបដិបត្តិនឹងឲ្យច្បាស់លាស់សប្តាហ៍ថ្ងៃលោកវត្តឡាប៉ាណាពំភ្លឺឲ្យយល់សិនស្គាល់សាសនាច្បាស់លាស់ពេកប្រកបសិននេះសម្រាប់ពុទ្ធបរិស័ទខ្មែរយើងគឺដោយអាត្មាបានសម្ដែងថាអត់បានរៀនសូត្រឲ្យទ្រឹស្ដីដូចពួកអឺរ៉ុបគេរៀនសិនឲ្យចេះទ្រឹស្ដីសិនស្គាល់សាសនាសិនបានគេបដិបត្តិអត់ធ្វើតែតាមគ្នាតតគេថាចេះពីម៉តពីគ្រូទៅតែអត់ដឹងអត្តន័យអីទេបានមកទេសនាថ្ងៃនេះមិនបានលើកគោលធ្វើអីពិសេសពីសមាធិពីបញ្ញាឲ្យមកសម្ដែងដើម្បីជាកិច្ចការបដិបត្តិមិនមានទេគ្រាន់តែសម្ដែងធ្វើប្រតិណិផ្លូវរបស់ពុទ្ធសាសនាជាផ្លូវខាងនេះផ្លូវដែលមិនមែនពុទ្ធសាសនាជាផ្លូវខាងនេះប្រាប់ឲ្យដឹងយ៉ាងទេពីព្រោះឃើញយើងញាតពុទ្ធបរិស័ទយើងពិនិត្យមើលទៅក្នុងកម្មវិធីដែលញោមញាតប្រារព្ធក្នុងពិធីបុណ្យពុទ្ធសាសនាចេះតែធ្វើទៅអត់យល់ដូចកម្មវិធីឆ្លងណាគេថាឆ្លងឆ្លងក៏មិនដឹងជាអត្តន័យឆ្លងថាម៉េចទេអញ្ចឹងលើកយកពាក្យឆ្លងមកបញ្យល់តែសិនបងមិនទុកឲ្យញោមញាតនៅតែមិនដឹងអញ្ចឹងតតឲ្យខូចមកជាតិអាភពមកជាតិហ្នឹងទេបងត្រូវដឹងសិនចេះដឹងសិនទៅតាមអវាទរបស់ព្រះសម្មាសម្ពុទ្ធភាពៀកថាឆ្លងនេះគេធៀបឧបមាបីដូចជាយើងឆ្លងស្ទឹងឆ្លងទន្លេឆ្លងសមុទ្រអញ្ចឹងឬឆ្លងភូមិឆ្លងឃុំឆ្លងស្រុកទេជាយើងធ្វើដំណើរពីត្រើយមកខាងទៅកាន់ត្រើយមកខាងគេថាពីត្រើយអាយទៅកាន់ត្រើយនេះឯណឹងធ្វើដំណើរឆ្លងដើរទៅទៅដល់ទិសដៅខាងនោះគេឆ្លងដល់ហើយអបាយយើងដើរឆ្លងភូមិដូចតែនេះដើរពីចុងភូមិនេះទៅកាន់ឆ្លងភូមិដើរពីឃុំនេះទៅកាន់ឃុំនេះពីស្រុកនេះស្ខាន់ស្រុកនោះពីខេត្តនេះកាន់ខេត្តនោះទៅដល់ទៅឆ្លងដល់ឬពីប្រទេសមួយទៅប្រទេសមួយឆ្លងទៅដល់ធ្វើដំណើរហ្នឹងគេហៅការឆ្លងហើយនេះសំជ្រាបចឹងអានេះជាការធៀប
អញ្ចឹងដូចជាញោមញាតឆ្លងសមាធិផលនៅនេះទាំងអស់នេះថាអ្វីដែលយើងត្រូវធ្វើគឺបានសម្រាប់ជោគជ័យជាស្ថាពរចប់សពគ្រប់ហើយអាចដូចក្នុងនេះថាខ្លងទ្វារក៏ធ្វើរួចហើយផ្លូវថ្នល់ក៏ធ្វើហើយមណ្ឌលពោធិព្រឹក្សក៏សាងរួចហើយរទេសសលៃក៏ធ្វើរួចហើយចប់អានោះដល់ត្រើយហើយឆ្លងទៅដល់ហើយអានេះពោលឲ្យខ្លៃបញ្យល់ពីពាក្យឆ្លងចាប់ការដែលចាប់ផ្ដើមដំបងថ្ងៃដំបងនោះគេថាយើងចាប់ផ្ដើមធ្វើដំណើរបើសិនថ្ងៃនេះមានពិធីគេបញ្ចុះបឋមសីលាមុនសាងសង់គេធ្វើពិធីហ្នឹងពិធីនោះជាពិធីដែលគេប្រកាសហើយថាគេនឹងចាប់ផ្ដើមសាងសង់ទីសេនាសនៈនេះកន្លែងនេះគឺពីថ្ងៃនេះឯងទៅចាប់ផ្ដើមក្នុងពេលនោះគេត្រូវធ្វើកម្មវិធីម្ដងបកោប្រកាសអញ្ជើញញោមញាតមកនិមន្តព្រះសង្ឃមកធ្វើពិធីសូត្រព្រះព្រះអរិទ្ធអីសពបែបសញ្ញានេះបើបីប្រកាសឲ្យដឹងហ្នឹងកន្លែងចាប់ផ្ដើមសាងសង់ហ្នឹងដល់ធ្វើពិធីរួចទៅចាប់ទៅពូជាមក៏ជារៀបចាប់ផ្ដើមកសាងពីត្រឹមថ្ងៃនឹងឯងធ្វើដំណើរទៅឆ្លងខែឆ្លងឆ្នាំទៅតាមសមាធិផលតូចធំនឹងប្រើពេលវេលាយូរឆាប់ដល់រួចហើយដល់បញ្ចប់សាងរួចហើយតែឆ្លងដល់ត្រើយហើយចប់សពរួចហើយប្រពៃនេះយើងតែងតែចប់ឯងតែងតែធ្វើកម្មវិធីបន់មួយថ្ងៃនេះនៃបន់ឆ្លងហើយបាននេះតែបន់បញ្ចប់ការងារដែលត្រូវសាងសង់ហ្នឹងពេលតែកាលណាបន់ឆ្លងមានកម្មវិធីហើយមាននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសម្ដែងធម៌ទេសនាប្រគេនភត្តាហារអីប្រជុំគ្នាមកទាំងអស់ដូចជាប្រជុំគ្នាមកប្រកាសប្រាប់ថាអ្វីដែលយើងធ្វើនឹងចប់សពគ្រូឲ្យដឹងទាំងអស់គ្នាព្រោះកម្មវិធីសមាធិផលដែលយើងកសាងគឺព្រមព្រៀងរួបរួមគ្នាលះត្រង់បាត់ធនធានទាំងអស់គ្នាមកកសាងនឹងមិនទេណាកសាងម្នាក់ឯងទេដល់ចប់ឲ្យប្រកបប្រការគ្នាមកប្រាប់នេះធ្វើកម្មវិធីបន់បញ្ចប់ការកសាងដូចក្នុងកម្មវិធីដែលយើងធ្វើនឹងតាមប្រពៃណីយើងមានអីមានតែនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តទេសនាវិធើទេសនានឹងសំខាន់បំផុតបើធ្វើទេសនានេះជួនដល់ញោមញាតពុទ្ធបរិស័ទអ្នកដែលស្ដាប់នឹងចម្រើនលូតលាស់កើតបញ្ញាថ្មីអ្វីដែលមិនទាន់ដឹងនោះគេមិនមានបញ្ញាទេដល់យើងបានដឹងច្បាស់នៅអ្វីមួយថាបញ្ញានឹងកើតឡើងហើយដូចជាបន់ឆ្លងពីមុនញោមថាឆ្លងឆ្លងអត់ដឹងថាអីទេថ្ងៃនេះអាត្មាបញ្យល់ពីពាក្យឆ្លងនោះយល់ច្បាស់ថាបញ្ញាថ្មីនឹងកើតឡើងហើយដល់ញោមទទួលយកបញ្ញាបានចេះដឹងក្នុងពាក្យថាឆ្លងនោះធម៌ទេសនានឹងសំខាន់ណាស់គឺជាកម្មវិធីមួយដែលបង្រៀនដែលបញ្យល់ដែលបង្ហាញដែលចងអល់ប្រាប់ញោមញាតពីពុទ្ធសាសនានឹងឲ្យយល់ដឹងនោះត្រឹមត្រូវទៅតាមសាសនាហ្នឹងបាទបានការស្ដាប់ធម៌ទេសនានេះលោកសំដែងថាញោមញាតអ្នកដែលស្ដាប់ដោយគោរពបានទទួលអានិសង្ឃ5យ៉ាងពីការស្ដាប់ធម៌ទេសនាអានិសង្ឃទី1អាចឲ្យញោមញាតនឹងបានស្ដាប់នៅធម៌ណារឿងណាអ្វីដែលមិនធ្លាប់បានឮបានដឹងមកពីមុនហ្នឹងកណ្ដាប់បានស្ដាប់ទៅធម្មកថាលោកបញ្ញត្តិបានចេះដឹងរឿងហ្នឹងអានិសង្ឃទី2អាចឲ្យញោមញាតនឹងច្បាស់នៅរឿងណាធម៌ណាដែលស្ដាប់ពីមុនមកហើយនឹងវាមិនទាន់ច្បាស់នៅចាំវាមិនទាន់ប្រកបហ្នឹងដល់ស្ដាប់លើកទី2ទៅបានធ្វើរឿងពីស្ដាប់ពីមុនឲ្យច្បាស់លាស់ឡើងវាអានិសង្ឃទី3បំបត្តិសេចក្តីសង្ស័យពីនេះពីនោះអ្វីដែលញោមញាតធ្លាប់តែសង្ស័យវាមិនច្បាស់លាស់ទេ
จานาสดับเธอตลอดสดายจำเรื่องได้ยมสงสัยปมบัติสิกได้สงสัยนึงอ่ะอันสังติบุญอายโยมีกรุกเนียนหนึ่งย่อเต็มเต้าตัวตามสิกได้เป็นกิจการเงียตั้งอ่ะนั่งแต่ปีมุนหมอยังย่อเวียนมันเต้านั่งย่อออกประชาปีเมียกี้ในศาสนาเนาะเอาย่อจะบ้าเวลาการย่อเขาว่าย่อเขาในชรานั้นนะโยมนะย่อเขาก็ไรนะทุสราอะไรก็ไรนาโน้ทวนย่อเขาหล่อดันนำคลุ้นต่อกันอบายภูมิที่นั่นได้เราทำไม่ชาติเทะเนาะย่อเขาในสัตว์ทั้งไงเนี่ยมนุษย์เพียชรานะเมียนจำเนื้อยอดเคยแต่มนุษย์สลับให้มันก็เตี้ยแต่อ้อน้องทมนะแต่เจ้าเรื่องนั้นทานนรกกับเมียนทานสู้กับเมียนไม่เอากับเมียนก้นใส่กับเมียนก้นมาตั้งอ้อนไอ้เลือดโลกนิ่งก้าวติดเทกายอดคอหนอโดยยังอัดบานศึกษาเรียนสดบานแสบกุ้งหนึ่งกัลยาณเม็ดกึศเคยแต่ล้วนไอ้แต่ว่าประจักษ์อันหนึ่งอะไรถ้าบาลสลับเธอทิศนะเพื่อโยมเย็นน้อยผมบัดอาการย่อเข้าหนึ่งไอ้วิย่อเต็มเต้ามาตามสิกได้ปิดตัวเองอันหนึ่งชราหนาปัญญการันตาจิมเรียเต็มบาลสำแดงปีกาเป็นเจี๊ยบปราปีกาการให้สลับสลับให้การตีไอ้ยังนานมันใหญ่ได้ปัญญปีกาย่อเข้าสลับเธอทิศนะเธอผมบัดอาย่อเข้าหนึ่งในอานิสงส์ที่พระน้ำเธออโยมีหนึ่งจำรานปัญญาลุลเมียนสิกได้เชียร์ทลาตอนหนึ่งพระพุทธศาสนาหนึ่งกาพระปริณเอาโกศลเธอเรียบังอักโกศลเธอนั่งเจ้าหล่อหนึ่งอานิสงส์พระน้ำนี้กาสับเถิดติสนาบ้านเชียงกรรมวิธีบอนครบแต่กรรมวิธีบอนตายแต่เมียนสำแดงเถิดติสนาดำใบอ่อยโยมเย็นสับจำรานรุ่นเลิกการปัญญาย้อนฉบับดังฉบับตัวตามเป็นโนพอดรุยไอ้หนังเมียนปกินเพื่อไปไอ้ประสังเชียงเก่งปังหายบอนในขนมกรรมวิธีพร้อมบอนนั่นคือกรรมที่บอนปัญจอมกาสร้างสร้างสถาปนาเอาไว้ตั้งอ้ออันนี้ดอสลายปัญญาหนึ่งมวยยงกับไอเมียปัตตีน่ารื่นฉลองนั่งไอคลานใหญ่แต่ถ้าเธอไอหายตำบานฉลองเตะอันนี้เด็ดเธอนั่งตาสลับเต้าตุกาเชี่ยปูตะไก่ชิ้นเจาะไอนาวนาละบ่ได้เธอที่เบื่อเต้าอินเชียงเหนือตีสร้างจำนายเทือกทนออกมากันเนาะสร้างบ่อนกันรุ่ยไอ้บ้านฉลองก็เมียบาปที่ตัวก็เชียสัตว์ชาในเนื้อหนูติดในอัดเต้นโยมนะอัดเมียนเต้นลุกประบัดชอลอัดเมียนเด็มนั่งนานาที่ประกาศเปียปรำปรานั่งในใยเมาโอ้ยโยมเงียดนั่งคลากรมเมียนจำเนื้อความปัญญามันสะสู้กิลิตะกิท้าไอ้กิชื่อเพลียมแช่แต่ชื่อเต่านั่งอันนั้นอัตมาเนี่ยโยมลือเกยใหญ่ไอ้เท้ากูก็สงสัยสั้นสะสู้เกยไอ้สั้นเนี่ยปรายบันเด่นไอ้สู้สั้นลือเกยโปรยังในตะเปียนเป็นเป็นไอ้สัตว์ทั้งไงจะทักเมงเมงตัวตู้ไตรกับเทนมาเนี่ยอยู่ใครชกไม่น่าสนอันนั้นเป็นสัตว์ตาอัตกาบานเด็ดเราลืมจำเมงเมงเมียนเห็นตัวตู้ไตรกับเทนเนี่ยน่าเกยท่าเบียช่องเรียไซไปจ้องหรืออายุกับใครไอ้ได้สาบอนกับเทนไว้ชราไปหมอกกัดพระได้อายุชีวิตแต่ติดดังเจ้าเล่เฮียนเถอะปะอันนั้นเปียปรำปราอัดเมียนไปย่อยแต่ตัวเชื่อยังคอยอ่ะก็อันนั้นอัดโยชิกายแต่อันนั้นสำเจริญจังมาลาปัญญาหานุวิชรานะตัวใบสร้างไอ้หายังมันฉลองกันเอาตะบันบอนได้ประบอนเวียกเกิดปีเจตนาจัดบ่ปัญญาเตะบ่แต่ยังสร้างสร้างจับสับครุบันบานบอนบานอานิสังหายไอ้บ่เราซ่อมเป็นเจียยังได้เตี้ยยาวบอนบาเวียกเกิดปีเจตบ่ยืนเตะซ่อมเป็นเจียใช่ไหม
បលីថាចេតនាចេតនាគឺវត្ថុបំណងរបស់ចិត្តទិសដៅរបស់ចិត្តហេតុដែលនាំឲ្យកើតបុណ្យនឹងមាន3អានឹងជំរាបពង្រៀនអញ្ចឹងដើម្បីឲ្យដឹងច្បាស់លាស់ទី1គឺបពចេតនាបពពាក្យគឺខាងដើមបពពាក្យបលីខាងដើមអាដំបងគេណាចេតនាខាងដើមញោមញាតមានសត្រីចេតនាចង់ធ្វើអីសាងអីបរិច្ចាគទានអីលះទ្រព្យសម្បត្តិខ្លួនហ្នឹងចេតនាឬអ្នកដតីគេធ្វើគេប្រកបប្រការថាឡូវខ្ញុំសាងសង់នេះនោះប្រកបប្រការញោមញាតមានសត្រីចេតនារួមគ្នាសាងសង់ប្រការអញ្ចឹងអាកើតខ្លួនឯងអាមួយកើតពីគេប្រការដល់ញោមញាតឮហើយក៏ជ្រះថ្លាសប្បាយចិត្តចិត្តរីករាយសប្បាយជាទូបនណាហ្នឹងនឹងបានបនម្ដងមុនទាំងអស់ហ្នឹងគ្រាន់តែរីករាយជ្រះថ្លានឹងកុសលធម៌ការលះទ្រព្យសម្បត្តិសាងនេះរីករាយសប្បាយបានបនម្ដងកពុបចេតនាទី2នាំយកទ្រព្យធនរបស់ខ្លួនលះបង់ទៅចូលរួមនឹងគេឬសាងសង់ផ្ទះដោយខ្លួនឯងនឹងចំណាយទ្រព្យទៅរីករាយបើមិនរីករាយចំណាយលះមិនបានទ្រព្យដែរយកទ្រព្យទៅប្រគល់ឲ្យគេនឹងបានបន់លើកទី2ថាមញ្ញណចេតនាទី2កំពុងលះទ្រព្យដល់លះទ្រព្យរួចហើយផត់ពីខ្លួនទៅហើយឬសាងសង់ឲ្យរួចហើយចេតនាចាំក្រោយថាអបរាបរចេតនាធ្វើរួចហើយសប្បាយចិត្តរីករាយដូចឆ្លងហើយនេះអានេះយើងលះរាប់រួចអស់ចាប់សពរួចអបរាបរចេតនានេះវេលាណាដែលញោមញាតពុទ្ធបរិស័ទកន្លងទៅប្រមាណឆ្នាំក៏ដោយអាយតែនឹកឃើញថាអញបានធ្វើបុណ្យកឋិនសាងកុដិសាងសាលាសាងវិហារធ្វើបរិតានឹកឃើញកណចិត្តនឹកឃើញពេលណាបានបុណ្យពេលហ្នឹងបើញោមមិនដឹងទេបានបុណ្យតែម្ដងប៉ុណ្ណឹងឯងតែពីរដងត្រេកអរម្ដងលះទ្រព្យម្ដងដែលសាងរួចហើយអត់បានបុណ្យទេអានឹងខាងក្រោយនឹងញោមញាតអត់ទាន់ដឹងទេបើឡើយបញ្ជាក់ឲ្យដឹងថាអបរបរចេតនានេះសាងរួចហើយលះផត់ឲ្យប៉ាងៃណានឹកឃើញអញបានសាងកុដិសាងសាលាធ្វើបុណ្យកឋិនបច្ច័យ4ធ្វើទៀតឲ្យទាំងអស់តានឹកឃើញបានបុណ្យគ្រប់គណៈចិត្តដែលខ្លួននឹកឃើញនឹងឯងអានឹងផ្លូវចិត្តនោះអានឹងលោកអត់ឲ្យបំភ្លេចទេឲ្យនឹករលឹកជាប្រកដីតែបើអំពើបាបដែលធ្វើឲ្យលោកអត់ឲ្យនឹកទេឲ្យលុបបំបត្តិចោលកុំទៅសាររើឯនឹកតាពីអំពើល្អតែជាប្រចាំចាអបសានយើងពុទ្ធបរិស័ទយើងយល់ដឹងពីចេតនាបីយ៉ាងដែលជាហេតុនាំឲ្យកើតបុណ្យនេះពេលល្ងាចពិសាបាយរួចពេលសម្រាប់អង្គុយនឹកសិនឬសម្រាប់នឹកអើយបានធ្វើបុណ្យនេះធ្វើបុណ្យនោះចែកទានទៅដល់អ្នកកំសត់ទូរគាត់ធ្វើបច្ចុប្បន្នធនធានដែលលាចាបានបុណ្យគ្រប់តែគណៈដែលនឹកនឹងឯងអ្នកអាត្មាសុំបញ្ជាក់យ៉ាងរហូតដល់ទៅពេលយើងនឹងអស់ជីវិតទៅនៅដល់ពេលជីវិតត្រូវនឹករលឹកពីកុសលផលបុណ្យអំពើល្អដែលយើងធ្វើនឹងនឹងចឹងនឹងសារពុទ្ធសាសនាតែពីមុនមកញោមញាតអត់ដឹងទេបាថ្ងៃនេះឲ្យដឹងមកស្ដាប់ឲ្យដឹងបានថាបនបាវាកើតពីចិត្តទេណាញោមមិនអ្នកណាឲ្យបនឲ្យបានយើងទេកុំឲ្យទៅសវឹងនឹងចូលបនអាចារ្យឲ្យពោមិត្តប៉ិនគេប្រលេះនឹងមិនបានបនវាអាចារ្យឲ្យទេបានបនវាយកញាតជ្រះតាឡាទៅចូលនឹងអាចារ្យទេអាចារ្យទទួលបានគេឲ្យពោក្រោយតែតែបនវាបានតាំងពីញោមញាតជ្រះតាឡាមកម្ល៉េះវាបានថាបុណ្យបាបនៅក្នុងចិត្តតែញោមពុទ្ធសាសនានៅក្នុងចិត្តតែដូចថាចិត្តទេសង្កលិទ្ធេទុគតិបដិកង្ខាកាលបើចិត្តសៅមងហើយ
សៅម៉ងគឺចិត្តនឹងវាប្រកបដោយកិលេសចិត្តអាក្រក់ចិត្តនឹងនាំសត្វយកតែសេចក្តីទុក្ខមកប្រកលឲ្យខ្លួនឃើញទេកិលេសកើតឡើងក្នុងចិត្តចិត្តអាក្រក់នឹងអកុសលក៏ឡើងចិត្តនាំយកសេចក្តីអាក្រក់យកមកឲ្យខ្លួនទុក្ខទោសយកមកឲ្យខ្លួនយើងឃើញទេចិត្តទេបរិសុទ្ធិសុគតិបដិកង្ខាកាលបើចិត្តបរិសុទ្ធស្អាតហើយចិត្តនឹងនាំយកសត្វតែសេចក្តីសុខមកប្រកលឲ្យខ្លួនបនបាននៅក្នុងចិត្តយើងទេអត់មាននៅណាឆ្ងាយទេនេះសូមជម្រាបចាស់ព្រះពុទ្ធសាសនាបានតែកុំទៅសវងឯណាចាឲ្យពោណាចាបកែណាអូយឲ្យពោអញ្ញោមក្លាមិនដឹងលឺអាចារ្យអោយពោពេលរស់អោយចាំថែមទៀតណាស់ថែមទៀតអោប្រយោជន៍មួយយ៉ាងណាប៉ិនអីទេញោមមិនបដិសេធទេដែលអាចារ្យអោយពោដូចជាជួយលើកទឹកចិត្តរបស់ញោមណោះអោយជ្រះថ្លាបន្ថែមពីចេតនាខ្លួនឯងទៀតដល់បានតែមិនបដិសេធទេញោមបានកើតអត់ថាបន់នោះមិនបានព្រះអាចារ្យអោយទេបានពីញុំញាតចិត្តកើតបន់រឿយតែបានលះត្រឹមយកទៅអោយនឹងបើទៅដល់អាចារ្យគេរៀបរាប់ចឹងចឹងទៅក៏សប្បាយចិត្តទៀតដកប្រាក់ថែមទៀតញុំធ្លាប់ទេឯងអាតែធ្លាប់ខ្លះឯងចាំបាននេះសំជម្រាបចាំមិនសាច់ចំណុចដែលញោមអត់ដឹងហើយណាបំភ្លឺតែងតែងហ្នឹងឯងអាចដឹងអាទ្រឹស្ដីហ្នឹងអានេះចំណុចដែលញោមអត់ដឹងធ្លាប់តែធ្វើហើយធ្លាប់តែប្រព្រឹត្តហើយតែវាអត់យល់បើកែណាបងពញយល់ហើយយល់អកិច្ចការឲ្យញោមត្រូវធ្វើហើយហ្នឹងនេះមួយបានថាយើងហ្នឹងវាតាមពុទ្ធសាសនាយើងគឺវាអញ្ចឹងបើធ្លាប់ធ្វើបានរៀនសូត្រសោះចេះតែធ្វើទៅណាស់រិទ្ធមួយយ៉ាងទៀតមួយទៀតចំណុចដែលធ្ងន់ទៀតញោមញាតពុទ្ធបរិស័ទយើងនេះឃើញមានមនុស្សស្លាប់តែមានមនុស្សស្លាប់គេទៅមន្តប្រសងមកសូត្រធ្វើហើយបាំងស្គាល់បានចាំតើមានជំនឿថាអូប្រសងមកសូត្រធ្វើនឹងឲ្យខ្មោចស្ដាប់ឬអាចថាពុទ្ធសាសនាមានប្រយោជន៍នឹងខ្មោចជាស្ថាប័នមួយដែលតេកតងនឹងខ្មោចស្ថាប័នឯងញោមណាយល់អាហ្នឹងក៏អត់តែលុបចេញពុទ្ធសាសនាគ្មានតេកតងអីនឹងខ្មោចតើតើសោះអត់មានទេមិនឲ្យប្រាប់ឲ្យច្បាស់លើលុបបំបត្តិការដែលយល់ខោហ្នឹងសើយល់ខោហើយអស់ចេញពុទ្ធសាសនាមិនតេកតងអីនឹងខ្មោចសោះតេកតងតែនឹងមនុស្សរស់អវ៉ាដែលព្រះអង្គសម្ដែង 84,000 សម្រាប់តែមនុស្សដែលមានជីវិតរស់ទេខ្មោចតែស្លាប់ទៅហើយផុតអីលែងមានតេកតងអីនឹងសាសនាបានទៀតហើយខ្មោចនឹងក៏តេកតងសាសនាបានកាលកើតនៅជាមនុស្សដូចយើងទេតែស្លាប់ដាច់ផុតហើយព្រោះមនុស្សដែលស្លាប់ហើយផុតអត់មានធ្វើកម្មការងារអីក៏តែដាច់អត់មានធ្វើកម្មអីក៏ទេពោទៅដេកសោយផលចាស់កាន់តែខ្លួនធ្វើពីមនុស្សទៅបន់បណាបាបណាទៅតាមយថាកម្មនឹងទេអត់មានធ្វើអីទៀតទេរញនេះអាតើទៅនិមន្តប្រសងមកសូត្រធឿនមិនខ្មោចខ្លួនឯងទៅនិមន្តទេមនុស្សរស់ជាកូនជាចៅសាច់ញាតិមិនទេគេទៅនិមន្តមកសូត្រគេប្រព្រឹត្តនឹងទៅតាមពិធីសាសនាទេមិនយកមកសូត្រធឿឲ្យខ្មោចនឹងស្ដាប់បានទទួលស្ដាប់ធឿប្រសងអត់តទេសោះញោមឮទេប្រសងតែសូត្រសង្វេជានិយធឿណែកាយនេះនេះតើវិញ្ញាណចេញប្រាស់ទៅហើយផុតទៅហើយនឹងដូចជាកាត់អស់ដូចស្ដុំឈើម្ដងម្ល៉េះមានតែដឹងស្អីអត់ទេមានស្អីញូនតាសូទើឲ្យខ្មោចស្ដាប់ឬក៏ខុសស្លាស់ទៅទៀតអានឹងមនុស្សរស់ទេគេទៅនិមន្តប្រសងមកសូត្រនឹងវិញប្រសងដែលសូត្រឲ្យមនុស្សរស់ទេស្ដាប់ណា
ខ្ញុំយល់អញ្ចឹងលោកសោតសង្វេជានិយធើធើណាដែលពលដែលខ្ញុំស្ដាប់ទៅវាកើតសង្វេដោយអនិច្ចាវតសង្ខារាជាដើមហ្នឹងវិញប្រសងខ្លះលុំសៅសោតប្រែទៅទៀតលោកសោតតបល័យឲ្យខ្ញុំស្ដាប់រួចខ្ញុំខ្មែរទៅស្ដាប់បល័យនោះមកយល់ហ្នឹងស្ងៃកន្លែងឡើអត់សោតទេបានចាំមានប្រយោជន៍អីដោយយកសឡៃទៅផ្លុំឲ្យកបីស្ដាប់ណាកបីវាមានដឹងថាភ្លេងបាត់អីអ្នកផ្លុំសឡៃបាត់អីមិនស្រួលដេញបាត់អាអ្នកផ្លុំសឡៃយន្តកបីវិញចាំសង្ហើយនឹងមកគេអត់និយមគ្រប់ទៅវត្តគេមិនសើគណៈនិសុទ្ធពេលអឺសាធុគណៈអនុមោទនីសំបីតយើងអសំបីយើងអសំបីយើងឲ្យសិលក៏ត្រូវប្រាប់ពីអានិសង្ឃសិលឲ្យជាភាសាខ្មែរចេះតែសៃលេនសុខតឹងតើដឹងទៅតែចាប់សាធុឮទៅហឹងបើអត់ទៅដឹងអីសោះអូយគ្រោះថ្នាក់អានឹងធំទៅទៀតគ្រោះថ្នាក់ធំទៀតតែបើបានសោតប្រែចឹងណាអនុមោទនីគណៈត្រេកអត់ត្រូវហឹងបានធំមិនអីសុទ្ធតែអូនោះល្អគេសោតឲ្យខ្ញុំនេះរស់តែអ្នកស្ដាប់តែសង្ខារទាំងឡាយមិនទៀងមែនពេតមានកិរិយាកើតឡើងហើយអានឹងវិនាសទៅវិញជាធម្មតានឹងរលត់ទៅវិញជាធម្មតាកើតចាស់ឈឺស្លាប់នឹងណាអាយយើងគិតថាអញ្ចឹងនោះតែលូតែសោតនៅសង្ខាររលត់សង្ខារទាំងអស់ទៅបានសេចក្តីសោតសោតឲ្យអ្នករស់ទៅស្ដាប់ប៉ុនបើមិនប្រែជាខ្មែរអើចាសោតអនិច្ចាវតសង្ខារាទៅនឹងថាអីតែចាប់ភាសាធូនឹងបាវាទៅដល់យើងសោតប្រែជាខ្មែរទៅញោមញាតស្ដាប់បានកើតសង្វេគព្រោះនោះមានមនុស្សស្លាប់ស្ដងនៅមុខដាក់ក្តារជាងក្រឹងផងមើលទៅគិតឃើញអើយើងពិចារណាតើកើតសង្វេថាកើតអីត្រូវតែចាស់ឈឺស្លាប់នោះកើតចាស់ឈឺស្លាប់នឹងមិនស្ដាប់តែខ្មោចហ្នឹងទេអញក៏បែកធៀបខ្មោចដែរលោកឲ្យពិចារណាអញ្ចឹងតើយកខ្លួនរបស់យើងទៅធៀបនឹងខ្មោចហ្នឹងថាអញក៏ខ្មោចដែរដល់អញ្ចឹងត្រូវស្រវាសតិញធ្វើសេចក្តីល្អឲ្យសាងកុសលសន្សំបុណ្យមានប្រយោជន៍អញ្ចឹងទេណាមិនទៅសោតឲ្យគាត់ឈឺស្ដាប់ហ្នឹងទេអាយុលយ៉ាងបានអត់មានទៀតតោងអីនៅខ្មោចទៅតែសោះនឹងពុទ្ធសាសនានោះអ្វីក៏ទៀតតោងនឹងមនុស្សរស់ដែរនឹងសំយោគញាតិជានឹងមួយថ្ងៃណែនេះលុបបំបត្តិយោញាតិឲ្យស្ដាប់ធឿនឹងឲ្យគិតពិចារណាចុះថាមិនមែនសូត្រធឿឲ្យខ្មោចស្ដាប់ទេគឺសូត្រឲ្យមនុស្សរស់នៅឯអ្នកស្ដាប់ដើម្បីកើតសង្វេគចឹងលុបនឹងមួយហើយណាញោមតើបែរញោមជឿក្តីមិនជឿក្តីក៏អាត្មាប្រាប់ថាពុទ្ធសាសនាអត់មានតេតងនឹងខ្មោចទេបើញោមនៅតែប្រកាន់ទៅទេតេតងខ្មោចក៏តាមរឿងញោមណាបើអាត្មាប្រាប់ថាអត់ទេបើសិក្សាទៅមើលឃើញយ៉ាងឯគ្មានតេតងខ្មោចទេរួចទី2ពុទ្ធសាសនាមិនជាសាសនាបន់ស្រន់បួងសួងសំបងសំរងរកអតិភិបខាងក្រៅមកជួយមិនមែនទេអត់មែនទេប៉ុន្តែកន្លែងនេះផែអស់ហើយប្រមកមើលឃើញរបៀបរណ្ដាប់ពិធីនេះឃើញអត់មានតាកតងអីទេកណ្ដាលមកយល់ថាព្រះសង្ឃបរិស័ទទីនេះគេយល់ពុទ្ធសាសនាគេរណ្ដាប់ពិធីបុរាណតាក្រៅដៅក្នុងក៏ដើមមកតាក៏លេចមើលទៅឃើញអូញោមញ៉ាំសង្ឃគេយល់ពុទ្ធសាសនាតាឃើញអពិធីអានឹងប្រាំក៏អនុមោទនាត្រេកអមួយដែរតែកណ្ដសំបញ្ជាក់ទៀតឲ្យច្បាស់លើកែមានញោមណាដែលមិនទាន់ច្បាស់នៅតែសង្ស័យទីលុបបំបត្តិសេចក្តីសង្ស័យពុទ្ធសាសនាអត់មានតេតងអតិភិបខាងក្រៅទេព្រោះពុទ្ធសាសនានិងសាសនាដទៃវាខុសគ្នាទ្រឹស្ដីពាក្យទូលមានរបស់ប្រពន្ធគឺប្រឆាំងនិងសាសនាដទៃទាំងអស់នឹងឯណេះជាសំដែងឲ្យច្បាស់លាស់សាសនាដទៃសត្វតែអាងទៅលើ
អាទិទេពទេវតានៅលើមេឃទាំងអស់សាសនាដតីខុសពីពុទ្ធសាសនាដល់ហូតដល់ញោមញាតដែលឮទេជួនកាលញោមញាតក៏និយាយខ្លួនឯងដែរថាអើយធ្វើម៉េចព្រមលីខេតព្រមលីខេតព្រមលីខេតចាមកឲ្យយើងអានឹងពាក្យព្រមលីខេតពុទ្ធសាសនាអត់និយាយព្រមលីខេតយ៉ាងបានដែរព្រមលីខេតសំដៅទៅលើសាសនាដែលជោគទេវតាជាធំមានសាសនាព្រាហ្មណ៍ជាដើមរតនត្រ័យក្នុងសាសនាព្រាហ្មណ៍មានព្រះឥសូរព្រះនរាយណ៍ព្រះព្រហ្មរតនត្រ័យក្នុងសាសនាព្រាហ្មណ៍មាន3ដូចពុទ្ធសាសនាដែររតនៈក្នុងពុទ្ធសាសនាមាន3គឺពុទ្ធពធប្រសង់ជារតនៈសាសនាព្រាហ្មណ៍មាន3ដែរព្រះឥសូរព្រះនរាយណ៍ព្រមតែសត្វទេពតាទាំងអស់នៅវិលើមេឃអមណែឃើញទេសាសនាដតីមានរតនៈតែមួយមួយទេតែសាសនាព្រាហ្មណ៍មាន3ដូចពុទ្ធសាសនាដែរបរតនៈទាំង3នោះវាខុសគ្នារតនៈក្នុងពុទ្ធសាសនាគឺពុទ្ធពធប្រសង់មនុស្សនៅជាមួយតែគ្នានៅភូមិជាមួយតែគ្នាបរតនៈក្នុងសាសនាព្រាហ្មណ៍ព្រះនៅលើមេឃដែរឃើញបងស្គាល់តែឈ្មោះវាខុសគ្នាចឹងអើគេថាព្រមលិខិតបាននៃតែជោគវាសនារបស់មនុស្សលោកទាំងអស់នៅលើកណ្ដាប់ដៃរបស់ព្រះព្រំជាបិតាចារិតសេមកអោយអោយអ្នកឯងបានសុខបានទុក្ខទៅនៅកណ្ដាប់ដៃព្រះទាំងអស់នៃតែជោគវាសនាបើអញ្ចឹងបរិស័ទធ្វើអីចង់បានអីត្រូវសុំព្រះបួងសួងវកសុំឲ្យព្រះប្រទានអោយវិជាជោគវាសនានោះប៉ុន្តែយើងសួរថាតើអ្នកដែលបន់ស្រន់ពួងសួងសុំទេវតាដែលឃើញទេវតាយកអីមកឲ្យទេជាសេចក្តីពេញជាសេចក្តីពេញសុំដែលឃើញទេវតាយកអីមកឲ្យទេព្រះឥសូររះយកអីមកឲ្យទេថាអត់តទេសោះសុំឲ្យព្រះជួយតាំងពីសក់ខ្មៅរហូតដល់សក់សមដែលឃើញព្រះយកអីមកឲ្យប៉ុន្តែសៃសោះអត់តទេសោះនេះសេចក្តីបញ្ជាក់ច្បាស់លាស់ហើយអ្វីដែលមាននៅក្នុងផ្ទះរបស់យើងសំបីចំណេះវិជ្ជាបញ្ញាអីទាំងអស់ទ្រព្យសម្បត្តិយសស័ក្តិអីទាំងអស់កើតតែពីខ្លួនយើងធ្វើទេអានេះជាសេចក្តីពិតដែលតែចេះអត់បានបើញោមតែចេះតែទេរបស់ខ្ញុំណានសត្វព្រះសតិវតាយកមកអោយញោមហ៊ានថាទេអីបើហ៊ានថាតេវតាយកមកអោយដល់ខ្ញុំសុំតេវតាយកអីហ៊ាននិយាយទេអញ្ចឹងហ៎អោយចុះល្អគេថាទេតេវតាយកមកអោយមិននឹងនិយាយណាមិនទៀតទេតាកតងគ្នាមិនបានទេអានេះជាសេចក្តីពិតអត់ទេបើអញ្ចឹងពុទ្ធសាសនាមិនសាសនាដល់សុំគេទេពុទ្ធសាសនាពុទ្ធជាបរមគ្រូយើងអស្ចារ្យជាព្រះដតីណាញោមបើយើងសិក្សាពីប្រវត្តិរបស់លោកសាសនាដតីទេវតាជាធំលើជីវិតមនុស្សពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាមនុស្សតែជាគ្រូរបស់ទេវតាផងនិងមនុស្សផងញោមគិតមើលបាទទេវតាមកធ្វើគ្រូមនុស្សជាធំលើជីវិតមនុស្សហើយមនុស្សធ្វើគ្រូរបស់ទេវតាបង្រៀនទេវតាមនុស្សមកអ្នកណាក្រាន់បើជាចេះញោមសរសថាទេវមនុស្សអានងព្រះអង្គជាសាស្តាចារ្យជាគ្រូរបស់ទេវតានិងមនុស្សញោមគិតមើលបាទពពុទ្ធយើងគ្រូទេវតាផងគ្រូមនុស្សផងអ្នកណាមានអានុភាពជាងអានឹងជាងបានអត់ទេញោមណាដែលធ្លាប់ទៅសុំទេវតាឲ្យជួយនេះជួយនោះនោះក៏ល្មមឈប់ហើយមិនមែនពុទ្ធសាសនាទេអានឹងមិនមានគៀពុទ្ធសាសនាពពុទ្ធនោះមិនដែលបង្រៀនឲ្យយើងថោកទាបដល់សុំទានគេអញ្ចឹងទេពពុទ្ធអត់មានទេពពុទ្ធជាអ្នកប្រាជ្ញ
អើលោកមានបញ្ញាគ្រប់គ្រាន់ទាំងអស់រួចយើងបរិស័ទរបស់លោកក៏ត្រូវតែសិក្សាឲ្យមានបញ្ញាដោយលោកដែរអើពពុទ្ធជាមហាអ្នកប្រាជ្ញដល់បរិស័ទលងងខ្លៅធ្វើអីក៏មិនកើតដល់តាំងបសំទានគេយ៉ាងនោះអូសុំអាណិតឲ្យតាបានផងពេលមិនតាំងបានផងដែរអាត្មាតាសុំតាំងពីសក់ខ្មៅទៅលសក់សមិនដែរឃើញបានតែមិនជប់សោះនេះអារបស់ដែលមាននឹងផ្ទះធ្វើតែខ្លួនឯងចង់ងប់២នាក់ប្រដៃប្រព័ន្ធនឹងដួលចុះក្រោកឡើងទៀតនៅមិនស្គាល់ទៀតណាអើកណែប្រាប់ឲ្យច្បាស់លើណាបញ្ចប់អាការសុំគេនោះញោមញាតដឹងម៉េចអាសុំគេថាមកពីខ្មែរយើងប្រទេសខ្មែរយើងមុនដំបូងកាន់សាសនាព្រាហ្មណ៍ហ្នឹងហើយមុនគេអ្នកដែលរៀនសូត្រដឹងប្រវត្តិសាស្ត្របាយយើងសាសនាព្រាហ្មណ៍មុនគេហើយកូនដេញាព្រាហ្មណ៍ហ្នឹងមេសាសនាព្រាហ្មណ៍មកពីឥណ្ឌាហ្នឹងមកគ្រប់គ្រងអាណាចក្រកម្ពុជាហ្នឹងដល់កាត់ផ្សាយឥទ្ធិពលសាសនាព្រាហ្មណ៍ក៏វាទន្លាប់ជាបតតណែណាបន់ស្រន់បួងសួងឲ្យមកដូចគ្នាទាំងអស់អានឹងជាចំណាំមើលទៅទៅក្នុងពិធីណាតើឃើញមានលាធិបអីស្អីអូពួកនឹងព្រាហ្មណ៍អូនណាសំអានឹងមកតែក្រៅដៅក្នុងនេះអាត្មាតាមកនេះក៏សម្លឹងមើលអូបើសំនឹងលោកយល់ចេះដឹងពុទ្ធសាសនាតាបើលោកចេះដឹងហើយបរិស័ទជើងវត្តនេះក៏គេចេះដឹងដែរលោកប្រាប់លោកបង្ហាញនេះក្រៅដៅក្នុងកន្លែងខ្លះទៅនោះឃើញលាធិបអីស្អីលិចលិចក្បាលអានឹងប្រម៉ាញ់ប៉ុន្តែប្រមាញ់ប្រមាញ់ស្រុកខ្មែរទេប្រមាញ់ស្រុកឥណ្ឌាគ្មានទេណាធ្វើអីស្អីវាខុសគ្នាយ៉ាងទីណាព្រាមស្រុកខ្មែរបានអានឹងវាទន្លាប់មកពីមុនមកញោមដល់យើងដូរសាសនាដូនតាយើងអ្នកដូរសាសនាព្រាមមកកាន់សាសនាពុទ្ធនេះដល់មកយើងអត់បានរៀននេះវាជាប់ធ្លាប់អាទន្លាប់ចាស់នោះមកធ្វើអញ្ចឹងឃើញទេបុណ្យសួងបន់សំណរេមិនបន់សំទៅទេវតាផ្អិនប្រព្រំអីសូនរាយឲ្យជួយទេលោហតដល់មកបន់សំឲ្យប្រពុតនឹងជួយទៀតអាតន្លាប់មកសំឲ្យប្រពុតប្រទៀនត្រឹបប្រទៀនសម្បត្តិយសស័កឲ្យយើងទៅទៀតវិញគេតែវារៀលដល់មកប្រពុតទៅទៀតវិញយកមកបើសិក្សាពីប្រពុតទៅពលលោកមានត្រឹបអីឲ្យយើងនៅអត់មានតើតសោះប៉ុន្តែពូជកំណើតជាតិរបស់ប្រពន្ធលោកកើតជាក្សត្រស្ដេចនៅក្នុងប្រទេសមួយហៅនគរកូបិលលភើសប្តាហ៍ថ្ងៃខាងនេប៉ាល់ជាស្ដេចមានអំណាចមានទ្រព្យសម្បត្តិយសស័ក្តិឲ្យព្រមទាំងអស់តែមុននឹងកើតជាប្រពន្ធលោកលះបង់ចោលអស់ហើយប្រវត្តិរបស់លោកឯលោកចេញពីនគរចេញពីវាំងទៅមានរបស់មានវិញ្ញាណមានតែ3តែជីវិតហ្នឹងមានខ្លួនលោកមួយកាលនោះឈ្មោះសទ្ធត្ថៈទេមានឈ្មោះពុទ្ធៈទេហើយនឹងឆន្នមាត្រមួយអ្នកបម្រើហើយនឹងសេះកន្ធកៈមួយគ្នាតែ3អ្នកប៉ុណ្ណឹងចេញទៅកណ្ដាលអត្រិយចេញទៅអត់ឃើញមានថាស្ពាយដឹកយកមាសប្រាក់អីទៅទេអត់ទេណាទៅតែខ្លួនទេទៅដល់កន្លែងដែលត្រង់ប្រភ្នោះទៀតដោះអស់គ្រឿងអលង្ការដែលជាប់ទៅក្នុងខ្លួននឹងបានដោះអស់ឲ្យឆន្នមាត្រវិជ្ជា8នាំត្រឡប់ទៅនគរវិញជាផ្ទះតាងរបស់នៅផ្ទះតាងទៅក្រាបទូលពវោបិតាអំពីការត្រង់ភ្នោះឲ្យពញាតដឹងទៅអត់នេះមានរបស់ជាផ្ទះតាងឲ្យនាំយកមកលោកលះបងឲ្យមានសល់អីទេមានសល់តែបាទមួយនឹងស្បង់ជីពរដែលខ្យដែលកាមហាព្រំសង្គ្រោះនៅបរិខាអ្នកបុស្សនឹងមកជួយទំនុកម្រងម្នាក់ដល់ទេលីងតែមានអីញ៉ាំមើលអស់លីងវិញខ្ញុំទៅសំរោឲ្យលោកប្រធានមានអីអើយអានេះបញ្ជាក់ទៅប្រពន្ធអត់មានអីអើយញោមទៅសំមិនក៏មិនបានដែរប្រពន្ធមានតែប្រពន្ធក៏បើទៅសំទ្រឹស្ដីរៀនទ្រឹស្ដីមេគាបដិបត្តិប្រពន្ធមានអសំទ្រព្យសម្បត្តិអត់ទេបើចឹងក៏ឈប់ដែរມັນសំទេវតាបើមកសំប្រពន្ធ
ឃើញអុចធូបបីតសាយមាត់អេកអុចអេកអុចនិយាយ4-5នាទីម្ចាស់ចាប់ទៅស្ដាប់អូសុំប្រពន្ធប្រទៀងសេចក្ដីសុខអាយុវែងសុខជ័យសួស្ដីទ្រព្យសម្បត្តិអីចឹងវិញមិនសុំឲ្យទៅប្រពន្ធប្រទៀងឲ្យខ្លួនឯងសុំឲ្យប្រទៀងឲ្យទៅកូនចៅមកពូជទាំងអស់ម៉ែឪសុំឲ្យប្រពន្ធប្រទៀងឲ្យកូនខោអើយខោញោមឲ្យឈប់ទៅណាឈប់ទៅនេះអាសុំវាទៅលើបពីនោះមកបានសប្តាហ៍នេះវាជាបតតមកតែទីស្ងាត់ហ្នឹងនិយាយអស់ហើយដូចថាកោះគាត់ឈើយកមកទៅជុំមកលើអីអស់ដីអស់ផុកឲ្យតែវារុំរកនៅវាស្រោបអារឹសទៅឃើញជាដើមឈើនឹងប្រកាសច្បាស់លើកុំឲ្យវាសម័យសម័យឲ្យស្គាល់ពីពុទ្ធសាសនាបានថាពិធីបន់ស្រន់បួងសួងយកអាទិភាពដតីមកទីពឹងមិនមែនពុទ្ធសាសនាទេបើថាកាន់ពុទ្ធសាសនាគួរឈប់គួរឈប់សំគេយ៉ាងប្រទ្រឹស្ដីប្រពន្ធនិងទ្រឹស្ដីរបស់សាសនាដតីវាខុសគ្នាប្រពន្ធល្អឲ្យពឹងខ្លួនឯងយើងទៅសាសនាដតីទៅពឹងទេវតាវាខុសគ្នាធ្វើម៉េចធ្វើម៉េចបានមួយបានដោយខ្លួនឯងធ្វើខ្លួនឯងមួយបានដោយព្រះឲ្យហើយបើថាបានដោយខ្លួនឯងវាច្បាស់ជាងធ្វើបើថាបានដោយព្រះឲ្យគឺអត់ប្រកបកកមិននៅតែធ្វើទៀតវិញអញ្ចឹងណាសំយល់យ៉ាងនេះម្នាក់ខ្លួនឯងញោមទៅកាន់សាសនាពីរម៉េចបើទ្រឹស្ដីវាមិនត្រូវគ្នាសោះបើញោមសុំគេបានចាំមកកាន់ពុទ្ធសាសនាធ្វើម៉េចហើយបើញោមកាន់ពុទ្ធសាសនាតើធ្វើខ្លួនឯងបានចាំទៅសុំគេមិនតាំងពីហ្នឹងអញ្ចឹងណាដូចបុរាណលោកថាអឺចាក់អង្គរយងកាមហាមមិនឈ្នះនោះអញ្ចឹងអើមើលបានលោកថាយថាចាប់ត្រីដៃពីរតម្រាហាមញ៉ែចាប់ត្រីដៃពីរម្យ៉ាងកាន់ពុទ្ធសាសនាម្យ៉ាងកាន់សាសនាដតីតែចាប់ត្រីដៃពីរតម្រាហាមចាក់អង្គរយងកាមហាមមិនឈ្នះឃើញតម្រៃជុះទៅជុះតាមកងរាជទៅបន់ព្រះបើសំពះប្រយោជន៍រាវពីយកុំម៉េចជ្រើសតែផ្លូវមួយបានណាញោមវិញមានប្រសាងនិយាយរឿងមួយទៀតណាគេទៅនិមន្តប្រសាងមានញោមគេជាត្រាមន្តប្រសាងតែកូនអើយចាំណាមន្តស្អែកទៅទទួលផាត់ញ៉ាំផ្ទះញ៉ាំណាចាំណាបានសាច់គោស្លោប្រគិនឆានតែញោមមួយមន្តហ្នឹងតែញោមមួយមកមន្តញោមមកតែកូនអើយស្អែកមន្តទៅទទួលផាត់ផ្ទះញ៉ាំណាចាំណាបានសាច់ជ្រូកស្លោប្រគិនកូនឆានលោកនោះចង់ទៅទាំងពីរហ្នឹងឯងអីទៅខាងណាចេះងប់ហើយគិតយ៉ាវាមិនដាច់ស្រេចនឹងទៅខាងសាច់គោមទៅខាងសាច់ជ្រូកវិញផ្លូវទៅតែមួយទេផ្លូវចេញពីវត្តទៅតែមួយផុតពីវត្តទៅផ្លូវវិញ7អញ្ញាមួយទៅខាងសាច់គោមួយទៅខាងសាច់ជ្រូកដើរទៅតាមដែរគិតទៅសាច់ជ្រូកចិត្តវាមិនដាច់សោះវាអាឡ័យវាជំពាក់ទាំងពីរឯដែរសេចក្តីប្រាថ្នាហ្នឹងតាដាតាផ្លូវចម្ពាមក៏មានកិច្ចអណាដើរចន្ទេងជើងតាផ្លូវចេះតាធំទៅធំទៅក៏មានវាលយះជើងក្រោះថ្នាក់នឹងនោះអានេះឬគួរជាបុគ្គលិកទេឋានមួយណាបានថាបើអញ្ចឹងសម្រេចយកតាមួយហើយតាបានទេយំណាព្រោះជើងកាយើងលះមួយចောင်းទៅយើងលះទំនៀមទម្លាប់ប្រពៃណីបុរាណចោលប៉ុន្តែប្រពៃណីទំនៀមទម្លាប់វាមានក្នុងពុទ្ធសាសនាក៏មានប្រពៃណីទំនៀមទម្លាប់របស់ពុទ្ធសាសនាសាសនាដទៃទៀតក៏មានដូចតែគ្នាតែយើងយកទំនៀមទម្លាប់ប្រពៃណីសាសនាណាដែលយើងគោរពច្បាស់លាស់នោះធ្វើអីប្រពៃណីវប្បធម៌ទំនៀមក្នុងសាសនានេះធ្វើណាវាចេះតែមានអីដែលមិនយល់ច្បាស់ក៏ប្រកាន់ហើយចោលទនីមទលាប់បានទេចុះសួរថាចោលទនីមទលាប់បានយើងពីមុនកាន់សាសនាព្រាហ្មណ៍ដល់ស្រុកយើង
ដល់ក្រោយមកយើងកាន់ពុទ្ធសាសនាថាអ្នកណាអ្នកផ្លាស់ប្ដូរសាសនាហ្នឹងដូនតាយើងហ្នឹងក៏ផ្លាស់ប្ដូរយើងមែនអ្នកដូចណាគាត់សិក្សាសាសនាសកលគាត់ឃើញសាសនាវាអត់មានហេតុផលសាសនាប្រពុតមានហេតុផលដូនតាយើងហ្នឹងឯងណាបៃពូបញ្ញវន្តណាបានលុះលៀសបងសាសនានៅចោលស្ងាញ់មានមានណៅតែនៅតែវត្តអារាមសមតិផលប្រសាទអីទេតែសាសនាអស់មិនជាប់អពុពេញនេះតែទួចលៀសបងវាមិនបានសាយើងអត់ដឹងនឹងឯងព្រោះថាបើយើងលៀសមិនធ្វើហ្នឹងគេថាយើងចោលទានទៅលើប្រពៃណីអាហ្នឹងមិនខុសយើងទេណាញោមណាខុសដូនតាយើងអ្នកបដូរទេដូនតាយើងតែគាត់ខុសមុនហ្នឹងជាងអល់ប្រាប់គេថាមិនខុសត្រឹមខ្ញុំដែរដូនតាតែគាត់ខុសមុនគាត់នាំយើងធ្វើច្រានសាសនាចោលអុយសួរតែអ្នកណាដែលខុសមុនដូនតាយើងទៀតខុសមុនដូនតាយើងទៀតគឺប្រពន្ធប្រពន្ធនឹងឲ្យលោកនេះលះបង់ប្រពៃណីទំនៀមទម្លាប់ពូជលោកចោលពូជប្រពន្ធនៅក្រមសាសនាព្រាហ្មណ៍ទាំងអស់មកពូជលោកនៅក្រមព្រាហ្មណ៍ទាំងអស់ប្រព្រឹត្តទៅតាមតលទ្ធិព្រាហ្មណ៍គេតែរហូតដល់ថ្ងៃលោកប្រសូតពូអីដាទៅអញ្ជើញព្រាហ្មណ៍នឹងមកព្យាករមកតែងតាំងឈ្មោះមកអង្គាសផ្អើតអីសោះពូព្រាហ្មណ៍ទាំងអស់អញ្ចឹងចាតែដោយព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងឡើងដោយបញ្ញាញាណលោកនិយាយថាមនុស្សរស់បានដោយសារមានហេតុផលទេគឺកម្មផលលោកបដិសេធសាសនាព្រាហ្មណ៍ចោលទ្រឹស្ដីដែលព្រះពុទ្ធលោកសម្ដែងក្នុងការត្រាស់ដឹងនិយាយទៅពីហេតុផលដែលលោកសម្ដែងចតរាអរិយសច្ចការត្រាស់ដឹងបពុទ្ធគឺអរិយសច្ចទាំង4នឹងដែលសម្ដែងក្នុងធម្មចក្រកបវត្តនៈសូត្រនឹងនិយាយពីហេតុផលសេចក្តីទុក្ខជាផលហេតុដែលនាំឲ្យកើតទុក្ខគឺតណ្ហាជាហេតុអតណ្ហាជាហេតុនាំឲ្យកើតទុក្ខអានោះហេតុវិសេចក្តីរំលត់ទុក្ខក៏ជាផលវិសផ្លូវដែលបដិបត្តិដើម្បីឲ្យរំលត់ទុក្ខគឺអថង្គិកមអរិយមគ្គហេតុ2ផល2នឹងហើយចតរារិយសច្ចការត្រាស់ដឹងរបស់ពុទ្ធអត់មានអ្នកណាដឹងទេគឺពុទ្ធដឹងមុនគេណាសម្ដែងអានេះហេតុផលហេតុផលតែអញ្ចឹងទៅលោកបដិសេធលទ្ធិនឹងចោលអស់ទាំងអស់ប្រឆាំងនឹងជំនឿរបស់ពុទ្ធពងវត្តកលប្រឆាំងនឹងលទ្ធិសាសនាមុនទាំងអស់ញោមមើលមកអ្នកណាអ្នកខុសមុនប្រពន្ធឲ្យខុសមុនយើងនឹងលុចច្រានចោលបើយើងរកហេតុផលទៅណាខុសណាត្រូវអានេះអញ្ចឹងពួកព្រាមឥឡូវលើករឿងនោះពួកព្រាមពីសម័យមុនដល់ពុទ្ធជាបរមគូត្រាស់ដឹងឡើងគេមកស្ដាប់ធម៌ពុទ្ធពុទ្ធលោកពញ្ញលពីហេតុពីផលពួកព្រាមគេស្ដាប់បានគេយល់ថាពួកព្រាមមិនមនុស្សល្ងង់ណាខ្ញុំសត្វតែពួកបញ្ញវន្តពួកព្រាមនៅសាសនាព្រាមប៉ុន្តែស្វែងរកសច្ចធម៌ការពិតនៅវាអត់ឃើញព្រោះអ្នករកសច្ចធម៌ឃើញមានពុទ្ធមួយទេខោវាពុទ្ធមិនណាដឹងទេពួកនោះគេស្វាស្វែងរកមុនពុទ្ធឆ្ងាយណាបើរកវាមិនឃើញខ្លះទៅចាស់ងើបផុតទៅអត់មាននិស័យនឹងពុទ្ធហ្នឹងតែអ្នកដែលមានគេស្វែងដល់ពុទ្ធត្រាស់ដឹងឡើងគេទៅស្ដាប់ធម៌ពុទ្ធលោកសម្ដែងបញ្យល់ពីហេតុពីផលទៅគេយល់បញ្ញាគេចាក់ធ្លុះបញ្ញាគេចាក់ធ្លុះនិយាយពីហេតុផលគេលះបង់អលទ្ធិចោលព្រាមក៏វិញចោលលោកមុខប្រពន្ធហ្នឹងឯងប្រពន្ធសំដែងធ្វើចប់គេលន់គេថាមានអតិនវិជាគេហ្នឹងប្រកាសមុខប្រពន្ធធ្វើឲ្យព្រះគោដំដល់ចម្រើនឲ្យធ្វើឲ្យព្រះអង្គសំដែងនេះច្បាស់លាស់ណាស់គឺវាគ្មានសិពេចសិពិលអីទៀតទេខ្ញុំយល់ច្បាស់ឡើយណាប្រកបដូចជាគេទៅទាញរបស់ដែលក្របរបស់ដែលក្របវត្ថុឲ្យទាញចេញទៅពីមុនអានឹងក្របមើលអត់ឃើញរបស់ក្របទេឲ្យឃើញរបស់ដែលគេក្របនេះនៃមួយដែលគេទូលបពុតទី2ដូចជាគេផ្ងាររបស់ដែលផ្កាប់
ก้อนชนังไอ้ดับกำจะเพียงประมาณร้อยเมตรก็มันโจดได้ตึกเราตัวเตียงดับพงาหมอนเมียนเพียงหมอนตึกโจนอนนองบานพิธีอัปมาปุ่มโนซาโดจะเกิดตึกปรับเพลาดำมันเออได้กับปุ่มตะดังเวงตึกเราสระเตียงไงพระเต้ายอดใช่ป่ะล่ะปุ่มโนซาโดจะบุกคนไอ้เพลิงตะปุ่มพลื้อขนมตีงเงินดำใบอ้อยชวนในเมียนภายในพลื้อเคยรูปขนมตีงเงินบานถ้าย่างหน้าไม่ประกอบดำได้จำราเข้มพออังก็ย่างนั่งได้พลื้อชาวบ้านเลยเมียนสงสัยเพราะนั่งแอบพอลชื่อตั้งแอบพอลนะไอ้บานปัญญาเพลียมปัญญาก็เวงลัดที่จำเนื้อชาเจ้าประกาศลวนแต่บ่เป็นประกอบดำได้จำราเขียมพออังซ้อมดาวนาวประโกดดำดาวจำเรินพองประเทอพองประสังพองเชียตีปึงตีระลึกซ้อมประโกดดำดาวจำเรินสมเกลักเขียมพออังนี้เชียอุบาสกตั้งปีเป็นในไอต่อเรื่องเต่าไว้ประวรณาแทนเตียนบอกเป็นประโกดดำดาวจำเรินบอกพออังบานปุ่นตำนาหมอกกันสระในภูมินี้ประกอบดำได้ฉันนั้นรับอ่านตะโกนเนี่ยดติยังนาก็ส่งให้รับอ่านตะโกนชมพระองค์ก็ยังนั่งได้นี่เจสิกได้ประกาศกันพุทธศาสนาเพียมประกาศคลุนเชียวบาสะแต่กิส่งปุถุปเทอประส่งที่ปึงที่เลิกเชียวบาสะกิชบที่ปึงใหญ่ยังปันกิที่ปึงปุถุปเทอประส่งกิเมนตีตึงดำใบบัทโถบันสันเตตีปึงถ้าปปุจเชียมหาเนี่ยพรายตีปึงประเทอถ้าเจตฤษได้เมฆเกียดแดงปปุจอุปราบไอดาตีปึงประสังถ้าประสังเจียสายบ่นเจียปัญญาแก่ไว้ประสังลงศึกษาเรียนสอนเทอไปในรบปปุจนั่งเจดังโลกนั่งปราบเยิ้งแด่ธรรมาสันแดงปราบโยมยังนะโยมอัตบานรีนะธรรมาสันแดงปราบในท่าที่ตีปึงบันังเดเมนตีปึงบันสันเดบ้านลูกทารัตนะขนองโลกในเมียนชรันแบบชรันอย่างนะรัตนะก็เครื่องตีปังเถอะไอ้มนุษย์สบายใจรู้จักตรงนั้นเมียนชรันแบบชรันอย่างนะรับแสนรับปันแต่รัตนะดอกเตยมันสมานังพุทธรัตนะธรรมรัตนะสังกรัตนะเตได้รัตนะเครื่องตีปังนะนี่อย่างเรานึกเรื่องมวยเดียนมองผมบูนชิดกันล่าให้โยมจอกได้จอกเชิงบ่จอกได้จอกเชิงก็ซ่อมจอบว่าบ่ถ้ามันจอกได้ซ่อมได้เตียนแต่เจ้าสู้อัดเชียร์ใส่ตึกจัดเนี่ยสนับได้กันเอาบนโบนะซ่อมสู้โยมได้นะบ่ถ้าเต็มต้นทึงเตือนได้ตอนได้เตียนพระสัมมาสัมพุทธโลกตรัสดังล่างลูกสำแดงเธอเทศนามนเกะตาปะทวมมาเทศนาสำแดงเนาอาสะเนาไอไซปัตนะเมกเตียยวันเนกร้องไปเรียนอาศัยโนเธอมนดับโบงไอสำแดงมนเกะตาลูกสำแดงปีสัจจะเธอบูนนังไอพระปัญญาวิกีบิโคเต็มพรำนังสดับสัจจะเธอนังเราสดับเต้าព្រះអញ្ញត្តកនដែងនឹងលោកស្ដាប់ធម៌សច្ចធម៌ហ្នឹងបានជ្រាបច្បាស់ដោយបញ្ញាមុនពិខោ4អង្គកើកើតធម្មចក្ខុបានសម្រេចសោតាបតិមគ្គផលហ្នឹងព្រឹងច្បាស់យល់ធម៌ហ្នឹងបានក្នុងចិត្តលោកហ្នឹងលោកថាយល់ច្បាស់ទៅលោកថាធម្មជាតិទាំងអស់ក្នុងលោកតែកើតមកហើយមានកិរិយាប្រែប្រួលវិនិច្ឆ័យត្រឡប់វិញធម្មតាលោកយល់ឃើញទៅតាមខ្សែធើហ្នឹងកើតមកវាអត់ទៀងទេសង្ខារទាំងឡាយហ្នឹងចេះយល់ច្បាស់ចឹងពីហេតុផលដល់អញ្ចឹងព្រះអញ្ញាតកេនដេញលោកប្រកាសអញ្ចឹងឯងថាសង្ខារទាំងឡាយកើតមកហើយមិនទៀងមានការប្រែប្រួលវិនិច្ឆ័យទៅវិញជាធម្មតាស្រែកថាអញ្ចឹងលោកបញ្ជាក់អតិនវេជ្ជា
ដល់ចឹងទៅព្រះសម្មាសម្ពុទ្ធលោកអនុមោទនាត្រេកអរលោកលិនព្រះអស់ថាអញ្ញាសិវត្តពោកោដញ្ញោអញ្ញាសិវត្តពោដញ្ញោលោកថាអូកូនដញ្ញាចេះដឹងហើយណោអូលោកលិនព្រះអស់មានមួយនឹងឯងដែលត្រាស់ដឹងសច្ចៈទៅណាប៉ុន្តែពីព្រះអង្គមកណោនៅស្រ័យព្រះលិនព្រះអស់ថាកូនដញ្ញាបានចេះដឹងហើយណោពលឺអទានវេជ្ជាណាមុនគេទាំងអស់នឹងចឹងអ្នកអាត្មាសំជម្រាបអញ្ចឹងពីលទ្ធិសាសនាពុទ្ធរបស់ប្រពន្ធនៅក្រមនៅទាំងអស់តែព្រះអង្គដល់ត្រាស់ដឹងលោកច្រានបដិសេធចោលអស់ហើយអបថាបន្ទោសឋានលះបងប្រពៃនេះទំនៀមទម្លាប់បុរាណចោលខុសគឺប្រពន្ធឯខុសមុនគេហើយដល់បន្ទាប់មកទៀតដូនតាយើងក្នុងសម័យអង្គរក៏ខុសមុនយើងដែរយើងខុសក្រោយគេទេដល់បានទេយោមណាបើគេថាជាងអល់តែប្រពន្ធហើយលោកខុសមុននាំយើងខុសលោកលះបងអាចជំនឿពួយពងលោកចោលយ៉ាងអាឡោហកមកពុទ្ធសាសនាវិញថាតើព្រះសម្មាសម្ពុទ្ធលោកសំដែងធ្វើឲ្យបណ្ឌិតមនុស្សធ្វើម៉េចថាពុទ្ធសាសនាលោកបណ្ឌិតឲ្យមនុស្សធ្វើការទេញោមលឺតែពាក្យថាកម្មកម្មភាសាបាលីអានជាបាលីថាកម្មខ្មែរយកបាលីមកប្រើថាកម្មបើជើងមកគេមិនលុបចោលទេនៅគេសង្កេតអានេះសំពោះពាក្យហ្នឹងជាពាក្យបាលីប្រែជាខ្មែរពាក្យកម្មបាលីប្រែជាខ្មែរមានអត្ថន័យថាអំពើការងារដែលយើងធ្វើនឹងដោយកាយវាចាចិត្តហ្នឹងជាទូកម្មហើយបើដល់យើងនិយាយបាលីទៅមានទៅយល់អីវាវាមានផលវិបាកហ្នឹងយើងនិយាយបាលីវាមិនយល់ខ្លឹមសាររបស់ពាក្យបាលីហ្នឹងកម្មគឺអំពើយើងធ្វើហ្នឹងបានបុរាណដូនតាលោកគិតថាយើងមិនយល់កាន់ពុទ្ធសាសនាមិនយល់ពាក្យថាកម្មទេលោកឆ្លៀតញាក់ទៅសេបញ្ញល់យើងទៀតថាពាក្យថាអំពើកើតពីការធ្វើបលីហៅកម្មព្រះពុទ្ធប្រាប់ថាឲ្យសត្វចងចាំសុខទុក្ខសឹមទឹមកើតពីអំពើអេប្រពន្ធប្រាប់កម្មគឺអំពើដែលយើងធ្វើសេចក្តីសុខទុក្ខរបស់យើងទាំងអស់កើតតែពីអំពើដែលយើងធ្វើនេះជារឿងពិតដែលតិចមិនបានសេចក្តីពិតនៅលើលោកប្រពន្ធសាសនាបញ្រៀនឲ្យយើងធ្វើការងារទេការងារដែលយើងធ្វើដោយអីបលៃថាកាយកម្មធ្វើដោយកាយដៃជើងនេះទី2វិច័យកម្មធ្វើដោយសម្ដីប្រស្រ័យតេតោងគ្នាសម្ណេះសម្ណាលរតិនឹងទី3មនោកម្មធ្វើដោយចិត្តមនោកម្មតេតោងដោយបញ្ញាត្រេះរីរោហេតុផលការងារល្អក្រកខាត់ចំណេញអីចឹងបានរៀនឲ្យតែយើងធ្វើការតើអត់មាននិយាយអីខុសពីការទេបានអាត្មាបញ្ជាក់តើបើពុទ្ធសាសនាខំធ្វើការអត់ទៅខ្វល់ខ្វាយនឹងណាទេតែការងារនៅលើលោកនេះវាមានពីរអាមួយការងារអាក្រក់មួយការងារល្អការងារអាក្រក់គឺកាយតិចរិតវិច័យតិចរិតមនោតិចរិតតិចរិតគឺអាក្រក់ទាំងអស់ហើយការងារល្អកាយសច្ចរិតវិច័យសច្ចរិតមនោសច្ចរិតល្អមានពីរយ៉ាងធម្មជាតិរបស់មនុស្សយើងគ្រប់តែគ្នាកើតពីកំណើតមកកាយវាចាស់ចិត្តអត់ស្អាតទេជាប់ដោយកិលេសកិលេសគឺគ្រឿងសៅហ្មងអ្វីដែលធ្វើឲ្យកាយវាចាស់ចិត្តអត់ស្អាតកិលេសធ្វើឲ្យយើងនោះពេញចិត្តចោលចិត្តទៅនឹងអំពើអាក្រក់ផ្សេងផ្សេងកិលេសអានឹងជាកលេសខ្លាំងជាងគេគឺចិត្តព្រោះចិត្តជាអធិបតីមកលើកាយនិងវាចាតែចិត្តល្អអាកាយវាចាក៏ធ្វើល្អតែចិត្តអាក្រក់អាកាយវាចាក៏អាក្រក់ដែរវាជាប្រមុខនៃកាយវាចានៅលោកអប់រំនេះគឺសួរតែកាយវាចាចិត្តយើងតើកាលណាពីកំណើតមកវាជាប់ដោយកិលេសបើយើងមិនបានលៀងមិនបានសម្អាតមិនបានជំរះវាទេនៅតែស្មោកគ្រោកចា
យតើកាយវាចាអាក្រក់ឲ្យប្រព្រឹត្តតែអំពើអាក្រក់នឹងឯងចូលចិត្តតែព្រោះកិលេសធម្មជាតិគឺវាអញ្ចឹងគ្រឿងសៅម៉ងនោះគេតែចូលចិត្តតែនឹងកាប់សម្លាប់លួចប្លន់ស៊ីផឹកប៉ោឡែអានោះសតាប្រឹងកិលេសឲ្យវាតតងធ្វើណែបានព្រះសម្មាសម្ពុទ្ធលោកសំដែងធួទុកឲ្យមនុស្សនឹងយកមកអប់រំកាយវាចាចិត្តលោកម្ដោះលៀងសម្អាតឲ្យស្អាតឬទុកដូចថាព្រះធឿនឹងជាអសត់ព្រះពុទ្ធនឹងជាវិជ្ជាបណ្ឌិតយើងអ្នកកើតជំងឺជំងឺកាយវាចាចិត្តយើងដែលប្រកបដោយកិលេសហ្នឹងណាមើលតាកតងទៅបើកាយវាចាចិត្តមិនបានយកអសត់ថ្នាំរបស់ប្រពន្ធមកអប់រំនេះមិនជាទេនៅតែសមុខក្រោកចិត្តរួចប្រពន្ធលោកយល់ថាកាលណាមនុស្សមានកាយវាចាក្រអមនុស្សនឹងហើយប្រព្រឹត្តឲ្យកើតចលាចលអសន្តិសុខពេញពិភពលោកអាចបំផ្លាញពិភពលោកឲ្យខ្ទេចទីវិតឲ្យសារតែកាយទុច្ចរិតវិច័យទុច្ចរិតរបស់មនុស្សប៉ុណ្ណឹងឯងប្រពន្ធនឹងសម្ដែងធ្វើតាកតោនឹងមនុស្សមានតែប៉ុណ្ណឹងឯងពុទ្ធសាសនាគឺសិលសមាធិបញ្ញាពុទ្ធឧសម្ដែងមកធ្វើ 84,000 មានតែ3ទេក្រមសិលក្រមសមាធិក្រមបញ្ញាព្រះវិន័យព្រះសូត្រព្រះអភិធម្មនៅក្នុង3ដកជាទួសិលសមាធិបញ្ញាសិលឲ្យយើងយកមកអប់រំកាយវាចាយើងឲ្យស្អាតសមាធិយកមកអប់រំចិត្តឲ្យស្អាតបញ្ញាធ្វើឲ្យយើងយល់ដឹងពីអ្វីដែលអាក្រក់ល្អនៅសភាពពិតនឹងនៅលើលោកនៅឲ្យយល់បានប៉ុណ្ណឹងមានតែប៉ុណ្ណឹងឯងបើយើងបានយកសិលសមាធិមកអប់រំទៅចិត្តយើងអត់ស្អាតឥឡូវនិយាយការអប់រំទៅធ្វើឲ្យកាយវាចាចិត្តយើងវាសន្តិភាពស្ងប់តអស់អំពើក៏ស្ងប់ហើយអត់ធ្វើឲ្យអាក្រក់ឈ្មោះតស្ងប់ហើយបានសាសនាដតីគេតែងតបន់គេចង់ឲ្យពិភពលោកសន្តិភាពស្ងប់ស្ងាត់កុំកើតសង្គ្រាមឯស្បន់ឯទេវតាប្រទានសន្តិភាពឲ្យបើសត្វតរឿងបើសត្វតរឿងដែលវាអត់ហេតុផលនឹងឯងសំអយពិភពលោកសន្តិភាពខ្ញុំនៅលើទេជាតិបរទេសអតីតតែមកបួងសួងអង្គរវត្តគេសុំឲ្យមានសន្តិភាពដល់ពិភពលោកនោះអីបួងសួងតែប្រពន្ធបដិសេធអត់ទទួលយកបានសន្តិភាពមានតែមនុស្សទេដែលធ្វើបានខុសពីមនុស្សគ្មានណាធ្វើឲ្យបានដែរបានលោកប្រាប់ថាបើចង់ឲ្យសង្គមសន្តិភាពតើតែមនុស្សនោះសន្តិភាពមិនមនុស្សនោះអាចសន្តិភាពបានតើតែមនុស្សនឹងមានសិលធម៌មានតែសិលធម៌ជាធម៌របស់ប្រពន្ធលោកសម្ដែងយ៉ាងឯងមនុស្សបដិបត្តិសិលធម៌បានមនុស្សសន្តិភាពតើមនុស្សសន្តិភាពឲ្យពិភពលោកសន្តិភាពតែហេតុវិញចឹងបើសត្វមានតែតបន់នៃទេវតាណារែកសន្តិភាពមកចាក់ចោលអោយនឹងវាអត់មានទេអត់មានទេអ្នកប្រាជ្ញវិទ្យាសាស្ត្រនៅបច្ចេកទេសគេកំពុងតែភ័យព្រួយបារម្ភនឹងអ្នកបង្កើតគ្រឿងសព្វាអាវុធយុទ្ធវិកាន់តែខ្លាំងឡើងណាអាមីស៊ីលស្អីអីនោះមានកម្លាំងខ្លាំងឡើងតាមមកគ្របអាប់បំផ្លាញសេចក្តីសុខបំផ្លាញជីវិតមនុស្សអស់រាប់គីឡូនោះគេថាវាខ្លាំងឡើងគេរកវិធីតាតាយើងរកវិធីណាស់ដើម្បីបន្ថយពួកនោះឲ្យវាឈប់បង្កើតអាវុធសាហាវនឹងសម្រាប់មនុស្សគឺទៅវិចាលគំនិតនឹងចេញចរតណាបានគេថាមើលទៅមានមធ្យោបាយតែមួយទេមានតែសាសនាទេដែលបន្ថយបានហ្នឹងអាគេយល់ថាមានសាសនាទេដែលទៅបន្ថយពួកនឹងអោយទៅបានដោយសារបញ្យល់ពិសិលធ្វើឲ្យអ្នកឯងយល់ថារបស់ដែលអ្នកឯងធ្វើអ្នកឯងគិតទេវិជាដែលឯងធ្វើអាចសម្លាប់ជីវិតមនុស្សសត្វអស់រាប់ម៉ឺនរាប់សែនរាប់លានដោយសារវិជារបស់អ្នកឯងហ្នឹងណាបញ្យល់វាអញ្ចឹងតែវាយល់ទៅវាឈប់ឯងតែចំណេះដែលវាធ្វើគឺប៉ះពាល់ដល់ជីវិតមនុស្សសត្វបាញ់យាយទៅធ្លាយយាយទៅអាក្រពជាឃូនេះយមណាអាជាឃូយើងឃូនេះចិនបង្កើតមុនគេជួយឲ្យយើងឃូ
ដែលមានអ្នកមនុស្សពីអឺរ៉ុបទៅឃើញចិនមើលថាអាចាគូសម្រាប់ភ្លើងអុចនឹងចាប់យកមកមើលថានេះជាតិរំសេវណាអានេះនោះចាប់យកគំនិតចិនហ្នឹងមកថាយីអានឹងបានយកទៅធ្វើជាគ្រឿងបំបែកថ្មបំបែកថ្មភ្នំហ្នឹងព្រមមនុស្សទៅវាយថ្មភ្នំយកមកធ្វើថ្នល់វាយ៉ាំណាស់បើប្រើតែដើម្បីព្រៀងបានអានឹងគេថាអានឹងបើសិនយកទៅឲ្យវាផ្ទុះដើម្បីឲ្យថ្មភ្នំនោះវាប្រេះបែកឡើងជួយបន្ធូរកម្លាំងមនុស្សអ្នកប្រាជ្ញហ្នឹងក៏គិតថាអញ្ចឹងក៏ឆ្នៃចាប់យកអាគំនិតបើចេញយករំសើតែប្រកាសក៏ទៅធ្វើឲ្យថ្មភ្នំទៅគេស្វាមានទៅឲ្យរត់ទៅគេដាក់អានរំសើគេអុចផ្ទុះទៅបែកប្រេះថ្មជួយកំឡាំងពួកកម្មករដែលវាយថ្មយ៉ាប់ណាស់យ៉ាងឃើញថ្មទៅបាញ់តំដុំព្រមដល់ក៏ធ្វើបានប្រើមានអាមួយទៀតទៅចាប់យកចំណេះរបស់វិជាក៏ទៅបើយកធ្វើគ្រឿងផ្ទុះសង្គ្រាមសម្លាប់មនុស្សហើយជាមានប្រយោជន៍សម្រាប់យកទៅបង្កើតគ្រឿងសម្រាប់បលៃមិនចាប់តគ្នាហ្នឹងណាបានអ្នកដែលក៏យកទៅធ្វើគ្រឿងបំបែកថ្មក៏ស្ដាយអូយវិជារបស់អញធ្វើដើម្បីជួយមនុស្សកុំឲ្យវានឿយហត់ពេកនឹងការងារដែលមានអាមនុស្សវាចាប់យកតទៅសម្លាប់នេះថាក៏ស្ដាយសោកស្ដាយថាវាមិនគួរវិជារបស់ក៏វាទៅចេញចឹងសោះអាហ្នឹងក៏ឃើញទៅចឹងណាវាចាប់តគ្នានៅបើអញ្ចឹងអ្នកប្រាជ្ញអង្គថាតើតាមានសាសនាទេដែលទៅបន្ថយបាននោះបន្ថយវាធ្វើគ្រឿងអាវុធប៉ណ្ដឹងមានណាទៅអប់រំនោះឥឡូវហ្នឹងឥឡូវទៅអប់រំពួកនោះណាបានបាននោះវាអត់មានសាសនាសោះធ្វើម៉េចចូលទៅបានវាចូលរឿងមួយរឿងព្រេងសត្វកណ្ដុរនិងឆ្មាកណ្ដុរឆ្មាវានៅផ្ទះជាមួយគ្នាណាហើយសត្វកណ្ដុរនឹងវាខ្លាចឆ្មាអូយតែញាយីវាចាប់ឆ្មាចាប់កណ្ដុរស៊ីយ៉ាងឯមួយកណ្ដុរគេប្រជុំគ្នាគេសមាជិកកណ្ដុរគេថាអូយជីវិតយើងឲ្យភ័យព្រួយតណាសត្វឆ្មានេះឯងដេកមិនលក់អង្គុយមិនសោកទេព្រួយណាស់តែយើងគិតធ្វើម៉េចដើម្បីជិះវៀងកុំឲ្យឆ្មានៅវិយាយីអញ្ចឹងទៅកណ្ដុរគេឲ្យមតិយោបល់គ្នាទៅអានេះថាចេះនោះថាចេះទៅទទួលយកមកមានកណ្ដុរចាស់មួយជាងគេថាខ្ញុំមានគំនិតមួយហើយឥឡូវយើងរមែនធ្វើចង្ក្រង់យកចង្ក្រង់ទៅចងកឆ្មាហ្នឹងកាលណាឮសូរកណ្ដឹងរឹករឹកតែក៏ដឹងថាអាឆ្មាទៅក៏យើងនាំមកលេចអស់មកក្បួនណាបើតាឮសូរកណ្ដឹងរែករែកមកលេចយើងនាំគេចទៅកើតឲ្យទៅជិះវាឲ្យអន្តរាយអូកណ្ដុរអតិសមាជិកសង្ឃសមាគមក៏អបអរសាទរអូត្រូវហើយត្រូវហើយដល់រួចទៅគេគិតថាតើអ្នកណាស្ម័គ្រចិត្តយកកណ្ដឹងទៅចងកឆ្មានោះនិយាយអ្នកណាស្ម័គ្រចិត្តយកអាចក្រំទៅចងកឆ្មានោះក៏វិចារណៅណាមានណាហ៊ានកវិក្បាលទៅតាកាគម្រោងការផែនការវាអាសាបងអត់ប្រយោជន៍នេះដូចទៅបន្ថយអាអ្នកធ្វើសពីអាវុធអាណាទៅបន្ទរៀនវាគិតណាគិតឃើញមេគាទិសេះតាអាណាទៅបន្ទរៀនចាប់វាយកមកនោះបើកំពុងតែប្រគួតប្រកល់ដោយមហិច្ឆតាអនុត្តរភាពរៀងតែខ្លួនណាទៅបថាណាទៅយល់ចាំកំពុងធ្វើអធិរាជចំគ្រប់គ្រងផែនដីនោះប៉ុន្តែទ្រឹស្ដៅអ្នកទ្រឹស្ដែងបែកមេគៀនទៅថាមានតែសាសនាមួយទេដែលទៅបន្ថយវាបានគេទៅដូចញោមញាតពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ដែលយើងទៅជាមនុស្សល្អដោយសារយើងមានសាសនាយកមកអប់រំសម្អាតកាយវាចាចិត្តយើងតើបានយើងទៅជាមនុស្សសុខបុត្រដោយសារយើងនឹងទទួលយកចំពោះនោះមានទទួលយកណាអានឹងអបបាទណាដោយអាកណ្ដុរយករោគ្នាទៅជាចង្ក្រង់ទៅចងកឆ្មាអញ្ចឹងញោមណារោវាមិនបានទេឥឡូវសរុបមកពុទ្ធសាសនាជាសាសនាដែលបង្រៀនឲ្យមនុស្សធ្វើការទេបើតាខុសពីធ្វើការអត់មានប្រយោជន៍ទេអត់ទេបានបុរាណមួយលោកបញ្ជាក់ថាអីសូនារីនិងព្រះព្រំអ្នកជឿនិយមថាស័ក្តិសិទ្ធិ
ឯព្រះសម្ពុទ្ធទ្រង់ពិនិត្យឃើញថាការពិតផ្សេងទៅវិញទ្រង់ឃើញអត្ថង្គិកមៈជាផ្លូវជាងជាត្រង់រលេងទ្រង់លះបង់ផ្លូវអមខាងចេញអមគឺផ្លូវធូរពេកតឹងពេកលោកលះចេញដើរផ្លូវកណ្ដាលទើបចំណេញបានត្រាស់ដឹងពោធិញ្ញាណនេះមានអាហ្នឹងទេអាអ្នកដែលជឿទៅលើអីសូនរេព្រមអត់បានប្រយោជន៍អីទេត្រង់ថាអត្ថង្គិកមៈអិសិលអាធរដែលព្រះអង្គសម្ដែងឲ្យសិលសមាធិនោះគឺតេតងនឹងអដ្ឋង្គិកមៈទាំង8នឹងឯងដូចជាសមាទិដ្ឋិសមាសង្កប្បៈអានឹងជាទូបញ្ញា2នឹងសមាវាចាសមាកម្មន្តសមាអាជីវៈជាទូសិលសមាវាយាមិសមាសតិសមាធិជាទូសមាធិសិលសមាធិបញ្ញាប៉ុន្តែក្នុងទីនេះលោកសម្ដែងបញ្ញាមុនសិលកណ្ដាលសមាធិក្រោយតែបើរៀបរៀងតាមគម្ពីរថាសិលសមាធិបញ្ញាមានតែប៉ុណ្្នឹងឯងហើយសំតិទៀតសំតិទៀតបើឡៅទៅជាធម្មកថាសំញោមឲ្យស្ដាប់អីនេះកណ្ដាលអ្នកលក់តំណែងសម្បល់អ្នកទិញឲ្យជួយទិញហ្នឹងណាធម្មតាចាំបញ្ជាក់ទៀតតែបញ្ជាក់ចេះតែញោមថាបញ្យលញោមឲ្យយល់ពុទ្ធសាសនាទៅកិច្ចការអត់ទៅມັນពិបាកមកទៀតទេស្រុកនេះតែម្ដងប្រាំងឯងព្រោះញោមចេះដឹងអស់ហើយស្អបានទេហ៎អញ្ចឹងទេបើសុំតហ្នឹងសាសនាដតីគេឲ្យតម្លៃទេវតាតែសាសនាពុទ្ធលោកឲ្យតម្លៃមនុស្សយ៉ាងណាបើខុសគ្នាអញ្ចឹងគេថាទេវតាជាធំជាងមនុស្សមានអធិបតីលើមនុស្សពុទ្ធលោកថាទេមនុស្សទេនៅលើផែនដីនេះក្រមេឃនេះមានតែមនុស្សទេដែលមានអានុភាពមានឥទ្ធិពលមានរិទ្ធមានបញ្ញាខ្លាំងក្លាលើគេអស់លើផែនដីនេះបើមិនមានមនុស្សធ្វើល្អទេវតាមិនមានទេញោមមកលោកសំដែងទ្រីស្ដីយើអើតើបើមិនមានមនុស្សធ្វើល្អទេវតាក៏មិនមានបាននៃទេវតាទេវតាជាធម្មពលចំហាយពីមនុស្សដែលធ្វើល្អទេទៅកើតណាស់ឲ្យតម្លៃមនុស្សឥឡូវនិទានរឿងក្នុងសន្តិចតន្ទានណាតន្ទានរឿងចាប់ចាប់ហើយសំចាប់ហើយនៅបន្តិចទៀតទេលោកនិយាយពីគណៈចាត់វិរៈរបស់ចាត់របស់មនុស្សមាន4ឋានៈទី1ចិត្តទី1ហៅកម្មាវិចរកុសលចាត់កម្មាវិចរកុសលចិត្តនេះចិត្តជាកុសលចិត្តមានមេត្តាករុណាចេះធ្វើទានបរិច្ចាគទានដល់សាសិលអីហើយនេះញោមញាតគ្រប់គ្នាហ្នឹងហើយតែកម្មាវិចរកុសលចិត្តតែវាជាប់ជំពាក់នឹងកម្មគុណ5រូបសម្លេងក្លិនរសសម្ផស5នេះជីវិតរបស់មនុស្សលះបានទេបតិជនតែចិត្តជាកុសលពូចិត្តជាកុសលកម្មាវិចរកុសលចិត្តនេះដល់អស់ជីវិតទៅទៅកើតក្នុងឋានសួគ៌6ជាន់ថាឆកម្មាវិចរសួគ៌គឺពួកទេវតា6ជាន់ទេវតានឹងជីវិតរបស់ទេវតានឹងមនុស្សអត់ខុសគ្នាទេទេវតាត្រូវការបរិភោគមហូបអាហារដូចយើងដែរទេវតាមានប្រពន្ធមានកូនដូចយើងដែរប្រើប្រាស់ដូចគ្នាទៅតែវាផ្លែកគ្នាត្រង់ថាមនុស្សតើយើងផលិតយើងធ្វើបើមហូបអាហារតើមានចង្ក្រានមានឆ្នាំងមានជ្រុញមានកំបិតរេបុកគ្រឿងអីតើរស់យកផ្សំតែទេវតាមិនមានទេតែទេវតាចង់មហូបអីចាំបានអីអានឹងវាកើតឡើងសម្រេចឡើងនេះគេថាបោះទៅដោយអំណាចបុណ្យក៏នៅមនុស្សនឹងទៅជួយគេចឹងសម្រេចចង់អីបានអានឹងចង់អីបានអានឹងសម្រាប់អានេះទេវតាចិត្តកម្មាវិចរកុសលចិត្តឋានទី1ឋានទី2យករូបាវិចរកុសលចិត្តចិត្តមនុស្សដែលជ្រះថ្លាទៅចម្រើនសមាធិ
កម្មដ្ឋាននឹងអប់រំចិត្តរបស់ខ្លួនឲ្យស្ងប់ដកចិត្តឲ្យផុតចេញពីកិលេស5ជាន់កណ្ដាលឲ្យគ្រប់គ្រងនឹងបានចិត្តនឹងចូលទៅកាន់អបនាសមាធិឬបឋមឈាននឹងចិត្តមានសេរីភាពមានពន្លឺកាប់កាត់បៃតេប្រែជាខ្មែរសេចក្តីឆ្អែតកាយឆ្អែតចិត្តកើតឡើងដោយសារចិត្តស្ងប់រួចចេញពីកិលេសកាយក៏ជាសុខចិត្តសុខមិនមានរសប្រសល់រវើវាតែអស់សេចក្តីទុកកើតឡើងពីកាយពីចិត្តឈាននឹងមាន5ឈានទី1ទី2ទី3ទី4ទី5ខាងរូបឈានខាងរូបាវចរកសចិត្តពួកនឹងអស់ជីវិតទៅទៅកើតក្នុងឋានព្រំមានរូប16ជាន់អបរំថ្នាក់ចិត្តទី3អរូបាវចរកសចិត្តឬអរូបាវចរកសឈានលោកចម្រើនឈានប៉ុនលោកមិនយកវត្ថុមានរូបមកជាទីតាំងទេយកអាកាសល្អលែទៅទេដែលគឺចម្រើនលោកគិតថាអាកាសអនន្តកាសអសអនន្តោយេបកៈលោកចម្រើនរឹងថាអាកាសទីល្អលហើយរោទីប្រមាណបានវិធីសូនចឹងក្នុងចិត្តដល់សម្រាប់ឈានកៅអរូបាវចកសចិត្តពួកនឹងដល់អាយុទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំមានរូប16អត់រូប4រួមទៅ20ជាន់ពួកព្រំពួកព្រំអត់មានភេទស្រីភេទប្រុសដូចទេវតាដូចមនុស្សទេពួកព្រំអត់មានបរិភោគម្ហូបអាហារអីទេព្រំរស់នៅបានដោយសារបៃតេអំណាចបៃតេដែលកើតពីឈានទៅឆ្អែតកាយទៅជួយទ្រទ្រង់កាយនឹងឲ្យនៅបានឆ្អែតចិត្តឲ្យចិត្តនៅបានអំណាចបុណ្យកើតពីឈានដែលជួយទ្រទ្រង់នឹងឋានព្រំមួយចិត្តទី4លោកតរៈចិត្តលោកតរៈចិត្តជាចិត្តរបស់ព្រះអរិយមានព្រះសម្មាសម្ពុទ្ធជាប្រធានកាលលោកតរៈចិត្តគឺចិត្តដែលកំចាត់កិលេសទាំង3ក្រុមអស់ហើយកិលេសអាគ្រឿងសមយើងមាន3ក្រុមណាកិលេសក្រូចក្រៀតកិលេសចិនកណ្ដាលនិងកិលេសចិនល្អិត3ក្រុមកិលេសក្រូចក្រៀតកំចាត់ដោយសិលកិលេសចិនកណ្ដាលកំចាត់ដោយសមាធិកិលេសចិនល្អិតកំចាត់ដោយបញ្ញាសិលសមាធិបញ្ញាជាមរះស្អាតមកបានចង់ដឹងតើតាចិត្តលោកនេះកំចាត់កិលេសអស់ហើយថានិព្វានកិលេសសូន្យមិនមានតែជីវិតលោកខាន់នៅមិនទាន់និព្វានទេសូត្រតែចិត្តរបស់លោកនេះដែលអស់កិលេសហើយនឹងយ៉ាងម៉េចថាពួកព្រះអរហន្តលោកចេះភ័យចេះខ្លាចចេះតក់ចេះស្លន់ចេះរំភើបញាប់ញ័រនឹងអីទេសំបីអ្នកណាយកគ្រឿងអាវុធអីទៅចន្លោទៅចង្អុលបង្ហាញលោកក៏លោកអត់ចេះភ័យខ្លាចទេសេចក្តីស្លាប់ក៏មិនខ្លាចសេចក្តីត្រេកអរនឹងលៀបនឹងសការៈទ្រព្យសម្បត្តិអីក៏មិនមានព្រោះសេចក្តីភ័យខ្លាចសេចក្តីត្រេកអរនេះកើតពីកិលេសណាអាកិលេសហ្នឹងហើយអ្នកទទួលសេចក្តីភ័យសេចក្តីខ្លាចទទួលសេចក្តីអររីករាយលោកកំចាត់ឲ្យមានស្អីនឹងទទួលអានឹងបានទៀតអត់ទេណាយស្ងប់ទៅទៅទេអរិសំបីញោមញាតបានមកហូបអាហារអីទៅប្រគេនលោកឆាន់ដល់អង្គុយមើលលោកឆានដល់លោកឆាននោះចង់ដឹងសួរចង់ដឹងមកហូបយើងធ្វើឆ្ងាញ់មិនឆ្ងាញ់យើងចង់សួរថ្មីដែរយើងហ្នឹងគឺបញ្ញាណាទៅប្រគុណម្ចាស់មកហូបចាំមិនណានេះព្រះអង្គឆានទៅមានឲ្យជារសឆ្ងាញ់យ៉ាងណាបើសិនអាត្មាឆ្លើយឲ្យញោមអើយឆ្ងាញ់លេខ1ដើម្បីឲ្យញោមយកមកទៀតតែឆ្ងាញ់លេខ1ញោមយកមកទៀតណាអព្រះអរហន្តអត់ទេសូត្រលោកឆ្លើយយ៉ាងម៉េចលោកថាចម្រើនពោញោមផាត់របស់ញោមនេះនមមតញ្ញអត្តភាពឲ្យប្រព្រឹត្តទៅបានទេលោកថាក្រន្តតែត្រត្រង់រូបរាងកាយនឹងឲ្យប្រព្រឹត្តគង់នៅបានទេមានអត់មិននិយាយពីឆ្ងាញ់មិនឆ្ងាញ់វាអស់នឹងព្រះអរហន្តរួចជីវិតលោករស់នៅសួរតែលោកត្រេកអរទេការរស់នៅថាអត់ទេគេធៀបឧបមាថាដូចជាពួកកម្មករទៅស៊ីឈ្នួលបម្រើការងារគេរងចាំតន្ទឹង
តែ30ថ្ងៃមួយខែដល់នឹងបានទទួលអលៀបអំពីកិច្ចការងារនោះព្រះអរហន្តលោករងចាំតកាលបរិនិព្វានមកដល់នឹងបានចេញចាកសង្សារទុក្ខនេះទៅកាន់ព្រះនិព្វានរងចាំតាពេលចឹងទេអញ្ញុំញាតមើលមកអ្នកណាបំមិនមនុស្សពីមនុស្សទាំងអស់ព្រះក្នុងសាសនាទេសតតទេវតាព្រះក្នុងសាសនាប្រពន្ធមនុស្សដូចតែយើងមែនទេឥឡូវនិយាយរឿងមួយទៀតយេសំតវាមិនអស់ចិត្តសោះប្រពន្ធលោកមានបញ្ញាគ្រប់មុនដែលលោកចុះបត្រាដឹងប្រពន្ធនេះលោកកើតជាទេវតាក្នុងឋានទុស្សតៈនៅឋានទេវតាជាន់ទី4នៅទេសាសន្តទេវបុត្រលោកអត់ត្រាស់ដឹងក្នុងទេវតាទេត្រូវចុះមកកើតជាមនុស្សសិនមិនដឹងបានត្រាស់ដឹងបានសួរថារឿងអីមកព្រះអង្គថាបើលោកត្រាស់ដឹងជាប្រពន្ធក្នុងជាតិជាទេវតាមកទូមានមនុស្សគេអត់ស្ដាប់ទេគេថាទៅធ្វើម៉េចតាមប្រពន្ធនឹងយើងមនុស្សប្រពន្ធលោកទេវតាទៅធ្វើម៉េចបានដូចលោកមិនបញ្ញាលោកយល់បើអញ្ចឹងត្រូវតែចុះមកកើតជាមនុស្សឲ្យមានជាតិស្មើគ្នាបើដល់កើតជាមនុស្សត្រកូលដែលប្រពន្ធត្រូវកើតមានតែពីរត្រកូលឯងមនុស្សហើយបើមានត្រកូលពីរត្រកូលក្សត្រមួយនិងត្រកូលព្រាហ្មណមហាសាលមួយព្រាហ្មណមហាសាលពូព្រាហ្មបើមានទ្រព្យសម្បត្តិ80កោដិគេព្រាហ្មណមហាសាលវាសម្បត្តិដែលបានពីគ្រឿងបរិស័ទគេបូជាទៅព្រះតែព្រះមានរូបណាមកទទួលយ៉ាងបានដល់ព្រះបានទាំងអស់តកូនពីរដែលលោកកើតបើតកើតត្រកូលអ្នកស្រែអ្នកចំការអីដល់កណ្ណាត្រាស់ដឹងប្រពន្ធទៅសំដែងធ្វើប្រាប់អ្នកមានគេអត់ស្ដាប់ទេគេថាទៅធ្វើអីតាមប្រពន្ធនឹងយើងអ្នកមានត្រឹមមានសម្បត្តិមានយសស័ក្តិប្រើចាយមិនអស់ប្រពន្ធកូនអ្នកស្រែអ្នកចំការនេះត្រាក់ដឹងពុនមកបដៅយើងម៉េចយើងមានខ្វល់អីណាលោកអាកាសត្រូវកើតតែកូនពីរដើម្បីប្រវត្តិគេថាលោកលះបង់អំណាចទ្រព្យសម្បត្តិអស់ចេញចោលទៅឯកោមានតែខ្លួនមួយនេះជាពុគ្គលតិថាឲ្យមនុស្សគេឃើញហ្នឹងបានដល់លោកសំដែងធ្វើទៅលោកប្រាប់ថាហេតុអីហ្នឹងនាំឲ្យកើតទុក្ខវិលវល់ណាលោកបញ្ញាបានកើតក្នុងត្រកូល2ហើយប្រពន្ធកើតមកត្រូវតែមានប្រពន្ធមានកូនទៀតបញ្ជាក់ប្រាប់គេកុំឲ្យគេសង្ស័យជឿនកើតប្រពន្ធលោកប្រែបាត់យើងអ្នករៀនឃើញសង្ស័យតែប្រពន្ធអត់មានប្រពន្ធមានកូនអីប្រពន្ធខ្ទើយតែដល់ព្រោះតែលោកកាពីដល់ចាត្រូវតែមានប្រពន្ធបានថាតែប្រពន្ធដូចតែយើងដែលមើលលោកមានប្រពន្ធអរិដាមានប៉ុនត្រូវតែមានកូនមានប្រពន្ធអត់កូនគេថាយីប្រពន្ធមិនចេះផែតំណើពុកអបន្តពុយមិនតំណើការដល់តែនេះអាត្មាសំដែងឲ្យអស់លោកកាពីបញ្ជាក់បាត់តលោកអត់ខុសពីយើងទេអ្វីគឺដូចគ្នាទាំងអស់គេទេបញ្ជាក់ប្រាប់ថាលោកមានលក្ខណៈគ្រប់គ្រាន់ហើយយើងញាក់គិតមើលមកលោកអត់ឲ្យយើងសង្ស័យទេអរុជធឿដែលប្រពន្ធសណ្ដែងហើយញាត់កែអរុជទេញោមយើងគ្មានពិធីកែគឺវាងប់កលាវាសច្ចៈនឹងឯងនឹងសពុទ្ធសាសនាសណ្ដែងបណ្ដាងយោដូចជាអូដូចវែងពេកទៅហើយគេអាចារ្យចង់តែបញ្ឈប់ទៅហើយចាត្រេតរហើយចាសៀមរៀបបើអញ្ចឹងសរុបសច្ចៈញោមណាពុទ្ធសាសនាលោកពន្រីនឲ្យធ្វើការទេវិញញោមចង់ឲ្យអស់គេលះបានសេចក្តីសុខនេះជីវិតជាមនុស្សនេះលោទៅនិព្វានត្រូវបដិបត្តិក្នុងអថង្គិកមគ្គសិលសមាធិបញ្ញានឹងឯងផ្លូវតែមួយប៉ុណ្ណឹងឯងខុសពីនោះមានទេបាននោះសំដែងថាសីលេនវិតកមន្តังបរិយុទ្ធង្គសម្មាជានេអានិព្វានការពៀននិព្វានមុតតមង្គនោះដូចថាសិលឡាអាកំចាត់កិលេសដោយគល់គ្រៀតដោយសិលកំចាត់កិលេសជាកណ្ដាលដោយសមាធិកំចាត់កិលេសជាអិតដោយបញ្ញាទើបបានសម្រេចនៅព្រះនិព្វានដ៏ខ្ពង់ខ្ពស់នឹងពុទ្ធវិសេសបច្ចៈក្រោយអ្នកដែលចង់ជួយរួចចាក់ទុកមានតែមួយទេពិធីប៉ុណ្ណឹងអត់មានទេមិនបាច់ទៅរោទេពិធីទាំងនោះគឺធ្វើខ្លួនឯងទាំងអស់
ពជាវិទ្យាបងមនុស្សត្រូវតែធ្វើការបើមិនធ្វើការអត់ចេញទៅរួចទេបងនឹងសំជិះអញ្ចឹងបើអញ្ចឹងឈប់ពឹងគេចិត្តសក្ខីភាពជាស្ដែងសម្រាប់ធ្វើទេសនាដែលខ្ញុំកណាអាត្មាភាពសម្ដែងក្នុងកម្មវិធីបុណ្យឆ្លងសមតិផលនានាក្នុងវត្តសោអសីសវត្តថេរតនារាមអាវត្តលូមក្នុងកាលនេះនេះមានឆ្លងខ្លងទ្វារផ្លូវថ្នល់មណ្ឌលពោធិប្រឹកទេសាល័យនឹងពំពោះកលបត់ទាំងអស់ក្នុងការនេះនេះក៏លំងគួសមហើយបើញោមញាតស្ដាប់ដោយគោរពនិងចម្រើនបញ្ញាកើតមានញោមញាតដែរតែបញ្ញាកើតហើយលះបង់ដឹងអ្វីអាក្រក់ល្អមានប្រយោជន៍អត់ប្រយោជន៍គឺលះបង់ចោលដោយខ្លួនឯងហើយដោយពួកព្រាហ្មណ៍ទៅស្ដាប់ធ្វើប្រពន្ធជាមានណាទៅអូសទៀតគេក៏វិញចោលដល់ខ្លួនគេអូនិយាយចាស់នឹកឃើញរឿងមួយទៀតតែអត់វែងដែរខ្លៃបែបហ្នឹងសំដែងធ្វើអទេសនាទៅញោមញាតក៏ស្ដាប់ចំណាស់ចំណាស់ហ្នឹងនៅភ្នំពេញស្រាប់តែឃើញកើតមក20 30នាក់មកវត្តរាជបូរមកថ្វាយនឹងគុំអាត្មាទាំងដឹកគុណអញ្ញាមណាមដែលស្គាល់តែវត្តបូរនេះលើកទី1ហើយពេលដឹកគុណក្នុងណាមដែលស្គាល់ដែរឃើញតែស្គាល់តាមស្អីនឹងមើលតាមអីហ្នឹងតាមឡើយហ្នឹងហើយក៏ថាមកថ្លែងអំណរអរគុណនឹងព្រះដឹកគុណចំណាពុញអ្នកកាន់ពុទ្ធសាសនាប៉ុន្តែអត់ដឹងអីទីទួយទេទៅតាមតាតតគ្នាដល់ស្ដាប់ធ្វើអទេសនាដឹកគុណដល់ឥឡូវយល់ច្បាស់ហើយមកប្រកាសប្រកាសចេះប្រកាសឲ្យពួកព្រាហ្មណ៍ចឹងណាពួកព្រាហ្មណ៍ថាទៅបើខ្ញុំណាយកច្បាស់ហើយឥឡូវនេះសែនក៏ឈប់សែនសិតកូនចិនបងតែសែនឈប់ហើយមួយស្រោចទឹកក៏ឈប់ហើយពីដើមមកឲ្យទៅលឺលោកណាស្រោចទឹកបកែកែនេះពពួកនេះទៅតង្វងទៅស្រោចឥឡូវឈប់បានស្រានពួងសួងសុំឲ្យបានសេចក្តីសុខគេយកមកឲ្យក៏ឈប់សុំបីតំបោះដៃក៏ឈប់ចងគាត់ប្រកាសប្រាប់ក៏ថាសង្ហើយនេះនិយមតែទៅបន់ខ្មោចបែរគេចង់បោះដៃឲ្យតែទៅគេថាតែឈប់ហើយបើយកសាសនាច្បាស់តែសូមមកថ្លែងអំណរអរគុណក៏ប្រកាសប្រាប់យ៉ាងអាត្មាសប្បាយចិត្តប្រាថ្នាទេសនាសប្តាហ៍នេះវាប៉ះទង្គិចទៅលើញោមញាតិបរិស័ទក៏មកភៀកដែរអ្នកដែលគេជឿទំនៀមទម្លាប់ប្រពៃណីគេអត់សប្បាយចិត្តអាត្មាដែរបានអាត្មាមិនភ័យមិនខ្លាចនឹងអ្នកស្អប់ទេព្រោះមានណាស្អប់ទាំងអស់ទេស្អប់ខ្លះក៏ស្រឡាញ់ខ្លះឲ្យតែគ្នានឹងឯងឲ្យតែមានស្រឡាញ់ខ្លះរស់ហើយគុំតែស្អប់ទាំងអស់មិនបានអាត្មាមិនខ្លាចអ្នកស្អប់ព្រោះអាត្មាបានតាំងចិត្តហើយថាបួសមកជាតិនេះបូជាកាយថ្វាយខ្លួនចំពោះព្រះពុទ្ធសាសនាហើយរួចអតិសខ្លួនជាខ្ញុំបំរើរបស់ប្រពន្ធថាពុទ្ធិទាសៈខ្ញុំបំរើប្រពន្ធបើខ្ញុំបំរើប្រពន្ធនឹងមិនមែនទៅធ្វើការលីសែងទៅរោគបាយឲ្យប្រពន្ធឆាន់ទេបំរើនាំយកពាក្យរបស់ប្រពន្ធនៅក្នុងបត្រៃបេដកមកសម្ដែងប្រាប់ញោមដោយត្រង់ត្រង់ណាស់មកប្រាប់ត្រង់ហើយពាក្យរបស់ប្រពន្ធជឿនកាលអត់កប់ចិត្តញោមទេប៉ះទង្គិចដែរបានតញោមអើយបើខឹងនឹងអាត្មាខឹងនឹងពុទ្ធអាត្មាថាបតាមពុទ្ធអចារអរិញអីទៅខឹងពុទ្ធអាត្មាថាតាមពុទ្ធសត្វប្រាប់ហេតុផលស្រេចតើបាទញោមណាអាត្មាមិនភ័យក្រែងញោមស្អប់ទេស្អប់ប្រមាណក៏ស្អប់ទៅឲ្យតែបានពូនពាក្យរបស់ពុទ្ធដោយត្រង់ប្រាប់ញោមយ៉ាងសម្រាប់ញោមសង្ឃរអញ្ចឹងចឹងធ្វើទេសនាក្នុងឱកាសនេះក៏សន្មតថាចាប់ដោយសង្ខេបប៉ុណ្ណេះឯងអេវ៉ាំង